này ơi lượn này ăn mi phép sợ ư mới thôi ăn phòng điệu được làm tục tục chọn ក្បោកមកតាតិចកូនដល់លើនេះតិចចុយគ្នាអត់ទេហេដល់តែស្មាននឹងលោកអត់តែចុយអួយលោកបបនេះសំណោះកាលពីថ្ងៃ700ដងហ្នឹងអាសម័យយើងទៅព្រាំងព្រៃតែបាត់ដល់អួយសុវ័យណាយាយសុវ័យកប់យាយច្បាស់ទេអូអាហ្នឹងគឺស្រូបសុវ័យចេះបានកូនណាโอเคตาสมัยสมัยสมัยนี้อ้ายก็จักแล้วโอ้นึกจักนี้ไม่รู้ไอ้ออยตัวมาช่อให้บ้างนะโอ๊ยกระเปื้อกะกระมูลกระเปื้ออัดฉบับมั้งนังบ้าตาอุ๊ยนังสโลว์ไอ้นังจริงป่ะเลยฮะลองบ้างสิบ้างฝันน้องเนี่ยอีอัดฉบับตะบงนังฮัลโหลฮัลโหลฝ่ายดอกคณีแซมเนี่ยมือมาต่อติ๊กเตยจัสดี้กู๊ดไนท์บ๊ายบายยี้ติ๊กเฟรนด์ลี่ตะจอยอ่ะตะจอยมือ2เป๊กมินี่ซัมมองไอ้ติ๊กมือไอ้ใส่เนี่ยมือตึกใส่นังหรอตึกใส่แม่นมินี่โอ้โหมีตึกไอ้มีชีมองอันนี้โผล่มาต่อจังชีអុយនិយាយមែនបើសារឹកយើងចឹងណាគ្មានអ្នកយកអញ្ញៃនេះវាវារកពេលដឹងថាអញ្ចឹងនៅលិករោបចាំដឹងអស់ពេលចុះច្បាស់ហើយហ្វេនផងហែនក្របីណាចាំចាន់ខ្ញុំច្រឡំអ្នកចិត្តតិចមកខ្ញុំណាសំណាងដាក់លេខអីចេះសំណាងចូលដាក់លេខមិនឃើញលិករោបហ្នឹងក្នុងវៃលេខមិនកក់ហើយមិនស្អីស្អីណាចង់ឲ្យប្តីស្រឡាញ់ share លឿនៗ share លឿនៗភ្លាមមកអត់មកអរគុណច្រើនកូនអូយអេអូយអូយចេះសំបានណាបងចាន់មួយណាច្រឡំអូយលោក slow ហ៎តែកុំអស់និយាយច្រើនពេកថ្ងៃជឿអញហេឡូលោកយាយជួយស្អីគេហ្នឹងតាគេរកស៊ីបានតែប៉ុណ្្នឹងអត់ជឿអញថាមកយាយនោះតើស្អីហ្នឹងស្រួលមិនអត់ស្អីឯងកូនស្រួលខ្លាំងហ៎អូយអាយអត់មើលថាផាក់ដាក់ស្អីគេមិនខ្លះនេះស្អីក៏ដូចគេច្បាស់តែមិនហៅដោមិនទៀតច្បាស់ច្បាស់ហ្នឹងប៉ុណ្ណាទេមិនហៅសោះមកទូរស័ព្ទអញហ្នឹងចឹងទេមកឥឡូវអញទៅមកអញទៅបាត់វិញទៅមកបិញទៅហងដាក់សិតដាក់ស្អីគេមកញ៉ាច្បាស់មកអឺថ្ងៃថ្ងៃមែនហ៎ដូចថ្ងៃដែរអឺថ្ងៃឯងក៏ស៊ីមកនេះនោះស៊ីមកអែដូវហងដាក់ហ្វជីអត់ចាំចូលលុយនៅចូលហើយចុះស៊ីមកញ៉ាណាគ្រីទីប៉លុយដាក់ស៊ីមកទៅចូលដាក់ស៊ីមកទៅសួរប៉លុយទៅមានឡើងអេមើលច្បាស់រងឯងអត់ច្បាស់ដូវហ្នឹងមិនអត់ច្បាស់ទេឆ្ងល់ឆ្ងល់ហើយពីអីយកមិនច្បាស់ហ៎ចិត្តបងបាក់បាក់ខ្ញុំបាក់ច្បាស់ពីខែពីខែបែបនេះទៅឡើងមិនច្បាស់ខ្ញុំធ្វើអីនេះកុំចាយ៉ាងបបអានេះមួយទៀតបងអានេះកុំណាកុំធ្វើអ្នកចាំរើសច្រើនហ៎កុំបោះហែបបបកុំឲ្យផុតក្រែអានេះ1000ដុល្លារហ្នឹងអត់ទៅផុតក្រែទៅផុតក្រែកុំបាក់ Wi-Fi ដែរចਿੰចាំមុនគេ900ជាងទិញចង់ដាក់គេទិញព្រឹងហ្នឹងឯងធុញហ្នឹងវាច្បាស់មិនច្បាស់សួរមើល Wi-Fi ដាក់ឆ្កែស្លុតនេះច្បាស់ហ្នឹងឯងវាខ្លាចស្លេតទៅខ្ញុំជេរខ្លះហ្នឹងច្បាស់ហើយគួយជេរច្បាស់ពួកនោះពួកនោះបាក់ស៊ីជីអុយទេអូយអត់ទៅឡើងអញនឹងធ្វើមិនទេរឿនហ្នឹងអញអត់សមត្ថភាពច្បាស់ច្បាស់ច្បាស់ហើយច្បាស់ច្បាស់មកសូមខ្ញុំសូមលើកដៃហ៊ីបងសួរអត់ព្រមអត់ទៀតច្បាស់មែន
អញអញអត់បានឡើងមកច្បាស់ចឹងកណ្ដាលទៅហើយកាយណាស់អញប្រាប់មុនមកហើយណែកុំថាខ្ញុំកាយណាអ្វីអ្វីខ្ញុំចង់ឲ្យអ្នកហ្នឹងអ្វីអ្វីក៏អាចប្រែប្រួលបានគ្រប់ពេលវេលាហើយអូនចូលសុភាទូតអត់គេអត់បងតែចូលស្ថានទូតសុភាអត់បងអូខេកំណត់អត់សន្ទុះខ្ញុំមិនចង់ចង់និយាយពីអីអូសុភាទូតទៅណាទៅណាចង់ទៅអីបងខ្លាចដែរហើយចង់ទៅសេរីអត់ឡាញ់ស្គ្រីមទៅណាអាយស៊ីអីព្រលណាអញចង់ឡាយនេះម្ដងហ្មងបលូច្បាស់តាមចិត្តខឹងចង់តែស្ទុំទៅហើយឆាយអូនហកដាក់ដាក់ខុសកន្លែងអ្នកវិញហ្នឹងឯងហ្នឹងហ៎អាចអាចខុសមែនតាចឹងខ្ញុំឡាយឈោមចុយគ្នាម្ដងមកគំធ្វើគំធ្វើស្ងៀមអណោះប្រើមីនេះសាណអូអញនឹងខ្លាចឈោមហ្នឹងហើយប្រូកូវីកូវីទីមួយជាមួយបសុនជីវខកកន្លែងមែនចង់និយាយថានិស័យនិស័យផកដោយទៅដោទីតាំងມັນវាល្អហើយមានគួយមានអីដែរអើយខ្ញុំឡាចាប់នេះឆិនហើយដាក់ក៏ដាក់ដាក់អាចទៅហ្នឹងអាចស្បាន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 ដូច x small នេះស្រីនេះដូច x small នេះអត់ច្បាស់ទេដូចសិនស្បានខ្ញុំពួតលើហ្នឹងដូចណាតបច្បាស់ណាអត់ច្បាស់ទេប្រើរដាយអត់ប្រើខ្ញុំតិចទៅពេលចឹងហើយអឺនៅឡើងខេទេប៉ុណ្ណាវាឆ្លែកឆ្លាចលាចលនេះបោកមកដោះនឹងឥឡូវណាទូរស័ព្ទហ្នឹងអាចកែទូរស័ព្ទនេះអញធ្វើទៀតមើលហើយមើលអីកុំមិនសិនមើលនេះដោះអានេះចេញឡាយទៅកុំមកអូយយល់មកចូលជិះស្អីគេអានេះអត់គេទៅចូលចាំមើលទៅបាយរៀបទេអូនទៅបីរៀបដេកណាក៏វាដាស់អូនទៅដេកមួយដាក់នេះម្ដងច្បាស់ហើយមកទេទៅថ្ងៃបាញ់ទៅដេកណាទេច្បាស់ហើយដូចវាឡាយចប់ហ្នឹងវាអូមមកដែរឡាយឡាយទៅដាក់ស្រាតហមកែវមកយូរទៅអូនឡេឡេខ្ពស់ច្បាស់ដល់ខ្ពស់ដល់ហើយបានហើយអាយយល់នេះដល់ហងធំពេកហ្នឹងណាតែគេនេះសុភ័ក្របញ្ញានេះសេឲ្យត្រូវអសខ្មែរតិចមើលរៀននោះទីមកនឹងប្រវត្តិធម៌យ៉ាងថាដោះស្អាតដាក់ដោះស្នាយស្នាយមួយពេជ្រមួយស្នាយមែនច្បាស់ហើយបងអូខេបាក់អានបាក់ឲ្យតឡើងតិចអញតឡើងតិចថ្ងៃទៀតហើយកុំធ្វើអញស្រែកអញចង់ធ្វើមិនស្រែកចិត្តអញបងចង់កណេកណោកណេកណោក៏បានទៅញ៉ៃញ៉ៃវានេះចិត្តណាស់ចេះចេះកណេកណោចេះកណេកណោតាំងចេះត្រង់ចេះកណេកណោលេណាអ្នកយកណាកែយកណាខាងក្រោយស្ងាត់ម្លេះមិនយកហ្នឹងហើយមួយយកប្រហែលអេកន្ទួតកូនមានសុផាត់24ម៉ោងអាឡាសុខខ្ញុំមិនយកម៉ាញ់ចង់សុខអីគេអាចសុខមួយថ្ងៃម៉ងទៅថ្ងៃ24ម៉ោងបែបវាហើយគេថាអីសុផាត់មិនលឿនៗចឹងឡាយតែគ្រោះអញដេកខ្វាញ់ថាជិះតែស្វាប្រពន្ធហៃសូទេបាយហើយអូយងាយជិះឡើងចឹងវាលើឈើទៅជិះចុះវាអត់ផ្លូវភេទជាមួយហងអត់ម៉ងអត់ចេះជិះវាចឹងញីចង់ខ្ញុំយកម៉ាញ់នេះអាចឆ្កែហើយពាក់អាវសអញតែគេទៅមកអាក់បាត់សាអញយកឲ្យមកពីជួចជួចស្បែកជើងអញមែនខ្ញុំដាក់លឹកមែនគឺនេះទេគឺមកតោហៃនេះអាលុកបានសៀលុកមកសិនស៊ីស៊ីមកទេអត់ទៅនិយាយវិញលុកយូរមកយើងខ្ញុំចិត្តញ៉ាំអាលុកទៅគេញ៉ាំដាក់ស្បែកអុយអេមកមួយអូខ្ញុំស៊ីអានេះទៅជុលផ្ទះអង្បាក់ណាអញនិយាយមែនអញចង់ធ្វើអំពើហងស៊ីហឺសុទ្ធតែជុលស៊ីអានេះខំមកអត់អញស្លាញ់ប្អូនហ៎
បងប្អូនអត់ចេះខែរសាទៅវាស្មិញមាត់ចង់ជឿស្អីស្អីបងចាំស្អាតអរគុណអរគុណច្រើនអូនស្អាតក្រុមមកហ្នឹងផងដាក់ស្រាអញកម្រើកទៅត្រីតិចមកដាក់មកកែវណាមកដាក់ស្បងឲ្យមួយស្បងមួយ friend ឲ្យជាមួយជិះរកចង់ចាំស្បងដើម្បីប្រុសប្រុសនៅស្រីមកប្រយ័ត្នអញ្ចឹងអ្នកមានប្រពន្ធនេះដេកឲ្យស្រួលនិយាយជាមួយអ្នក single ប្រុសប្រុសឲ្យណាគ្នាយើងអាចចង់ឃើញនៅក្រៅដោះឲ្យថាមកផ្ទះមកឃើញនឹងចុចអញ្ចឹងដើម្បីថាមកផ្ទះមកឃើញហើយអូយចម្លែកចាអត់ឥឡូវក៏ធំផងខាងផងទៅខ្ញុំទៅចាយស្លៀកពាក់គេងយប់តានោះមិនថាអូននិយាយពីទៅនោះទៅអញស្លៀកមិនលឲ្យអរឡោះលាទៅប្រៃអញឃើញកកមានអារម្មណ៍ថាសំចង់ទៅក្រៅក្រៅពីនៅផ្ទះហើយយកនៅអញតែជិះជិះប្រៃអញតើមានខុសអីថាសួរឃើញនៅអញដាក់បាត់អញចង់រូបភាពជាមួយប្រុសមួយមើលស្អីគេផងមានរដីចាំបាត់រូបភាពជាមួយអារោះណាស់ណាស់តកណោះតកណោះក្លៀនពេកដល់ប្រែដល់ដៃគូរងស្លួអត់ឃើញភ្លើងក៏អត់បានដែរអីកំលឹងគាត់តែអាយលើពាក់អសអបរណាអានេះអ្នកអត់គូផងឯងអូនដល់ទេជីវិតគេយកស្អាតអត់គុណនឹងម្ដងណាអូនយាយសួរតែផ្ទះមិនចង់មិនលោកវិញអញ្ចឹងយកស្នាមខំមិនជឿមិនគួរចៅហ្នឹងបងមកស្មោះថាខាងសុខលើចង់ល្បែងហើយអត់លឹងថាសួរចង់ល្បែងមើលតែហូបមែនតើមើលតែមកហូបហេតុ
បច្ច័ងបរមីគាត់រុនដឹកម៉េះហ៎ស្អីជិះយីគេញ៉ាំបច្ច័ងបរមីគាត់ទៀវអូតាបើសិនសាសាំដល់ឆាផងហៃញ៉ាំច្រឹកអស់ណាចុយនៅអញអានេះបានឆ្ងាញ់នេះចោលសើចៃសាំណាអុយអត់មកចោលសៀងខ្លួនឯងសាច់ឈួនសិនណាសាំឆ្ងាញ់បានសៀងពីខ្លួនយើងពាក់ស្អាតស្អាតថាលើហើយបងប្រុសម្នាក់នោះមើលអជាបងប្រុសចង់និយាយទេណាសម្រាប់ការស្លៀកពាក់ផងខ្ញុំបបិនណឹងអត់លើសទេព្រោះខ្ញុំស្លៀកគេងយកនៅបងចាចាំកុំមកទៅជាមួយខ្ញុំអីខ្លួនឯងណាប្រពន្ធស្លៀកកៅកោក្អមជាប្រពន្ធដល់ពេលខ្លួនគេលៀកចាំថាគេលៀកហឺលើពេកយីប្តីខ្ញុំស្លៀកអញ្ចឹងធ្វើអីខ្ញុំជេរឡើងស្អកកមួយថ្ងៃហ្នឹងណាកុំមករត់រួចខ្ញុំទៀតណាឈប់ប្រាប់ឲ្យហើយប្រាប់ឲ្យលើខ្ញុំជេរបើភូមិលើអីអត់ទេបើក្រុងមកលើឈប់នៅភូមិហ្នឹងបើណាទៅគេក៏គេអស់ក៏សង្កាត់ដែរអីគេមិនអោយអោយសិននារីអញ្ចឹងមានស្លៀកពាក់សិនផងខ្ញុំតាជប់ឡើងលាអកកអោបខ្ញុំលើឈាមបេះដូងខ្ញុំតាយើមានរបៀបរបបផងអោយមានសុជីវធម៌មានក្រុមសារធម៌ក្នុងខ្លួនខ្លះណាខ្ញុំជានារីភេទវាមិនល្អទេតែយើងជាមនុស្សប្រុសនិយាយមើលគេថាណាខ្ញុំហងនិយាយបំរើប្តីខ្ញុំប្តីខ្ញុំខ្លាំងណាស់ដារ៉ែនហ្នឹងហើយតាំងពីមានសក់ខ្មៅរហូតដល់សក់សស៊ីមុខមិនស្អែកតែស៊ីមុខអាក្រមកញ្ចក់មិនច្រោះហើយតែច្រោះទៅក្រមហ្នឹងមានស្អីល្អាងកម្មផលបងអើយមួយយប់ឲ្យធ្វើបន់បំពោះវត្តអីគេអូនអីអូនឯងកូនឯងត្រូវក្របហើយដើរចង់ធ្វើបន់ក៏មិនចង់អាសុខក្បាលប៉ណ្ណាម៉ាក់ដោតូចទៅមកអាប់ទេក្តោឆ្មាឆាប់យកឡានឈោតសំបោហើយបាត់បាត់ជើងអញអូនហើយគុំខ្លួនឯងស៊ីស៊ីមករមយកឡានឈោតអញចុយដៃមកបានប៉ុនកញ្ចក់ដល់មុនគេគេហងមានហងមានដល់ឯងមួយចំណងជើងឯងសេអីនៅហងមកបន្ទោសគេស្រឡាញ់បងបងមួយចំណងជើងនៅដាក់មិនខ្លះមើលថាដល់ដល់មិនវាយអាចធ្វើបងហងអត់ក៏ទោះជេរគេហងជេរបងហងសួរបងហងថាត្រូវល្អអត់ខុសនៅដាក់ឲ្យតែសេចំណងជើងមិនសាសៀងបងនេះចាំគេចិត្តតែជេរចិត្តតែសុំអូចាំបានថាណាបងមើលមើលអើខួងគេស្លៀកអាចអាចថាស្រីធនកា1005ត្រូវការពួយសាច់ដល់យប់នេះនិយាយថាចាំមកដេកខឹងមកអាចដឹកមកដល់ឯងប្តីរត់ជិះគ្រប់ប្រងប្រពន្ធចិត្តទៅឲ្យឡាយយប់ចេញតែដោះអញដឹងអញចេះសេទៅអញរៀនបានតិចតួចបាត់ធំសិក្សាណាអញរៀនចេះបានប៉ុណ្្នឹងឯងដូចខ្ញុំនិយាយដល់ friend អស់គ្នាចឹងដែលថាដែលគាត់ទៅខ្ញុំកុំចូលមើលណាសំខាន់ខ្ញុំចូលមកនេះគឺខ្ញុំតែងខ្លួនចឹងយប់ឡើងគឺខ្ញុំលាកគេចាចាំចេះខ្ញុំវាទៅរត់តុនតុននេះបងអូទីមួយយើងស្លៀកបែបនេះគឺយើងស្រួលក្នុងការកេងតិចខ្លួនហើយវាមានអារម្មណ៍ថាវាស្រាខ្លួនដែរចុះយើងស្លៀកពាក់ស្អីគេកាំញ៉ៃមែនហប់ហប់ហើយចាក្បួយជើងកំប៉ុងមែនខុសខុសខុសអត់បានទេអូអាលាកចាំអានស្អីលេងក្បាលចោលអាកុំលាកអញ្ចឹងលាកលុយខ្វាក់នេះលាកខ្លាញ់ណាស់ហើយចេះមកនេះអេខ្ញុំចង់មកណាខ្ញុំអត់ឃើញបើក្លៀនសអីអូឡើងខ្ចប់មកចិត្តនេះសំនឹងចំណងជើងចាអញ្ចឹងកុំជាថាគេអញ្ចឹងដឹករឿងនោះអត់ខុស director នេះខ្ញុំមិនញ៉ៃដារ៉ែនឹងមើលផងលោកអីហ្នឹងលោកលទ្ធផលចាបងយើងលាករោបដែរយាយនោះចាស់ចាស់ណាស់ណាលាករោបដែរយើងលាករោបដែរអានេះយើងចាស់សោះលាករោបអស់អត់មានវីដេអូអើយចាំចាំចូលចិត្តបងចាក់ខ្វាន់ពាក់មីស្រីចូលចិត្តចាក់ខ្វាន់រត់តយាវីដេអូសោះមករោរឿងគេចាំអត់ធំត្រូវប្រពន្ធខ្លួនឯងអត់សូវចេះពាក់រោបទេចង់ថាខ្ញុំនិយាយអីក៏ដោយស្ដាប់បើខំថាមកថាអ្នកណាសិននិយាយទៅវាប្តីច្រើនទៅវាដឹងច្រឹកមនុស្សយើងយើងកុំមកស្ដាប់ខ្ញុំថាអ្វីដែលខ្ញុំតែខ្ញុំខ្លួនខ្ញុំផ្ទាល់ខ្ញុំតែតែប្រារត់ថ្ងៃខ្ញុំចិត្តធ្វើខ្លួនថ្ងៃឡើងខ្ញុំលៀបពាក់តុនតុនខ្ញុំនៅតែធ្វើការងារជែករ៉ូបតុនតុនមកជើងស្នោមកដើរពីកញ្ចក់ជើងស្អាតស្អាតមកអូខេមកខ្លួនខ្ញុំឲ្យលោមស្រស់លៀបតែខ្ញុំទៅឆ្មាបីដងអីទៅដល់ជើងក៏មកស្អាតមកហើយស្អាតសក់យកឲ្យតុនរលាស់រហូតមកចាហើយរ៉ូបលៀបចង់ចង់ដូចខ្ញុំមកវិថីវិថីអាណាខ្ញុំទៅមកខ្ញុំទៅអីធ្វើអីចឹងក៏យើងកេងធម្មតាក៏វាស្រួលខ្លួនយើងដែរឧទាហរណ៍ឲ្យយើងឧទាហរណ៍ម្យ៉ាងចឹងបើយើងយកដាក់ស្លៀកកោក្អមលៀបចឹងមួយណាដេកស្រួលជាងស្លៀកតែប៉ុណ្ណឹងឯងហើយតាមក្បួនបេះដល់ពេលឲ្យដំណប់ផងដេកជុំហ៎ចាអត់តន់តន់តែដេកជាឲ្យដំណប់ចាំឈុំមកណាដើម្បីគេណាប្រុសឈ្មោះតេទីប
ចាស្រាប់ខ្ញុំគឺខ្ញុំអត់ទៅចិត្តចឹងគាត់ថាខ្ញុំចង់អត់ស្អីខ្ញុំស្រួលខ្លួនខ្ញុំសិលាហារខ្លួនខ្ញុំគេជេគេជេជឿទៅអឺអាអ្នកនីគេនឹងជួការដាក់រូបពុតទេអត់ដាក់រូបពុតបច្ចុប្បន្នឯង Face ក្រំអំពើម៉ៃឯងទៀតណា Face ដល់ក្រំអំពើម៉ៃឯងទៀតប៉ែនោមអត់មានក្រដាស់ទេគេអេឆ្កាយទេដាក់ Face គេអញណាអាចចង់ជេយោនៅព្រោះអញជេពីខែស្មាញ់ហត់ណាតើអញផឹកក៏ចង់ថាចឹងណាអត់ចង់ជេគ្រាន់ក៏មកទៅជាមួយអញណាខ្លាចឲ្យបងប្អូនហើយរកប៉ុនចិត្តល្អប៉ុនអញទៅខាងនៅខាងក្រៅយោចឹងបើហើយមិនជេអញអញអាចជេហើយត្រូវចាំចេះយោនៅតែហើយវាអត់មួយទៀតវាថាហងស្រីពេសាចាស្រីខូចស្មៅស្រីលក់ផ្លូវភេទលក់រូបកាយលក់រាងអានោះស្រីខូចណាខ្ញុំថាចេះវាមាននិយាយហងចង់ថាអ្នកទៅជេសារភាសាសណ្ដានឆ្កាយមនុស្សសំរាមមនុស្សអត់បានរៀនការមានចេះដឹកក្នុងខ្លួនណាចាំជេះចឹងទៅម៉ៃលមួកកពើខ្លួនឯងមករករឿងអញអានេះថកទៀតម៉េចរកអត់មើលច្រងជើងណាមិនបានមើលទេអត់ហ៊ានមើលម៉េចសោះជេះបានទេអញចឹងទៅអញអត់ចេះសោះអញចេះតែឃើញបត់ចម្រៀងគេដាក់ណីគេអត់មែនតើចូលមែនខែរងាណាព្រះត្រីស្បៃមកផាត់ជីទាញផ្លោកចោលអាយ៉ះក្រក់មែនអញចឹងអញឃើញគេសរសេរផ្លោកផ្លោកទេអញខ្វាន់យប់នេះផាត់ហើយមុខសិចស៊ីនាំឲ្យប្តីអត់បានខំកើតបងងាត់ផងធ្វើចាំបានអញយ៉ាងយ៉ាងហ្នឹងអត់ក៏សុំសុំទៅណាដែលសាញឹមសរសេរខ្ញុំអត់ដឹងហ៎ខ្ញុំដឹងស្អីអត់បានខំកើតស្មើនឹងគាត់បានរត់ទៅយប់ទៅហ៎យប់ហ្នឹងដូចស្រាតមែនអឺមួយយប់ហ្នឹងចុះឲ្យប្តីស្រាតជួយទៀតហើយជួយតែអាទៅមកអាចៃជក់ឆ្នាំតើអស់ថ្ងៃអូនអាចៃជក់ឆ្នាំតែអីគួរលើអាចៃជក់ឆ្នាំទៅឆ្ងាយអូនថែក្មេងណាសម្រាប់អាចៃជក់ឆ្នាំរត់តានិយាយទៅទៅមកស្អាតណាស់ស្អាតវិញ
េញដោះហើយបងងាប់ខ្វល់រឿងខ្លាចអូខេបងអរគ្នាចាអានេះគឺមានការប្រម៉ូសិនណាចាខ្ញុំយើងពួកសម្រាមនឹងអូនឯងវាទៅគេនឹងវាចង់ខានចេះវាអត់ធ្វើបានដូចគេជប់ឡើងគឺត្រូវស្អាតក្នុង24ម៉ោងវាខុសដែរមែនអត់ខុសទេចឹងថាអ្នកណាក៏ធ្វើការមើលផលិតផលបងប្អូនណាគឺណាចង់បានប្តីស្រឡាញ់ជឿចែកខ្វាន់បើធ្វើតាមចែកខ្វាន់ប្តីនៅតែមានស្រីទៅឲ្យជេរចែកខ្វាន់នេះមែនគឺធ្វើតាមចែកខ្វាន់ណាធានាថាប្តីមិនបែកបែកចិត្តមិនរួចនិយាយការបែកឆ្វេងចាហើយមិនមានសេចក្តីដតៃអីចម្លងរោគដល់យើងឬក៏បែកទឹកមួយយើងព្រោះយើងជួយចាប់អត់មានទេអូនតាមខ្វាន់នេះចាខ្ញុំលែងចង់បានប្តីមួយជីវិតនិយាយរួមចង់ថាតែពេលទៅពេលដែលយើងមានគ្រួសារក៏ដោយយើងមិនទាន់មានគ្រួសារក៏ដោយមានសង្សារក៏ដោយយើងគួរតែថែទាំសម្រាប់របស់យើងគឺសំខាន់ណាស់ណាចាមិនថាពេលគេមិនថាពេលដើរហើរត្រូវតែស្អាតជានិច្ចយល់នៅចាទោះយើងកេះមុខយើងធំមកចិត្តឲ្យយើងរៀបឲ្យលោងឲ្យលោងមួយទៅក៏ឃើញស្អាតដែរបច្ចៈជូនចឹងចាជប់កាលណាដែលយើងអត់ថែទាំចាយើងបដឲ្យខ្លួនមុខជាប់អាក្រក់ណាស់បើមកនេះយកឡើងនេះចាអូអូនឡាញ់មានតែម៉ែអូនឯងឡាញ់លក់ដោះអូនណាម៉ែឯងបេះក្រក់អំពើលក់បានមែនបេះក្រក់អំពើមកកាត់ឲ្យតាស្អីគេក្រក់អំពើហ្នឹងអូជួយផាត់បងគេបោះស្គាល់អញដាក់តើចប់អាខ្លាច់ក្បាលហងឯងជេរដោះម៉ែហងគេណែអញសើបសើបផេះទៅទួយហងងាប់ផ្លោកលើអងអូចូលមិនអញវាជាអាក្រក់ណាស់កំលែងមិនអញអសោះហងមិនអ្នកមិនអ្នកលេងអ្នកមែនអញហងខ្លួនអញចង់ស្ដាប់ពាក្យវិជ័យអូខេហ្វេនអរគ្នាណាអ្នកណាចង់ត្រូវការអ្នកណាមានបញ្ហាស្បែកមុខជួងចាស្បែកមុខជួងស្បែកមុខរោមានបញ្ហាមុខមុនមុខអីចឹងបងប្អូនអាឡែស៊ីគឺស្វែងមុខយើងនឹងជ្រួយជ្រួយខ្លាំងមែនតើចាអញ្ចឹងអ្នកណាដែលគាត់ត្រូវប្រៃមួយឈុតចាន់ណៃបយូធីគ្រីមបញ្ជាក់បងប្អូនជូនគឺល្អខ្លាំងមែនតើចាបងប្អូនប្រារយៈពេលត្រឹមតែមួយសប្តាហ៍ឡើងទៅចាគឺកាន់តែមានសុខភាពតែម្ដងរយៈពេលមួយខែចាសម្រាប់បងប្អូនមានមុខជួងធានាថាបាត់ 100% ដែលមានមុខជួងចាតម្លៃវាគិតជូនតែ70ដុល្លារទេបងប្អូនណាគឺល្អខ្លាំងណាស់ឈុតណៃ Beauty Cream នេះគឺល្អមែនតើចាជាប្រភេទគ្រីមមិនមែនជាប្រភេទម៉ាសាកាត់ទេចាខ្ញុំប្រើជារៀងរាល់យប់បងប្អូនទាំងអស់គ្នាចាហើយមានលាបព្រឹកលាបយប់ហើយនឹងមានសាប៊ូដុសលាងផងដែរបងប្អូនចាអញ្ចឹងផ្សេងៗយើងក៏មកមានបញ្ហាមុខជួងមុខមុនអត់កាត់ទេណាអ្នកខ្លះចង់បានដោះធំកុំភ័យអូនកុំខកខ្លួនឯងទៅជាមនុស្សស្រីត្រូវការដោះធំដូចគ្នាចាអាសាច់ប្រុសសួរគេអាសួរម៉ៃហើយថៃមករងបាញ់បាយចេះឆ្អែតចេះម៉ៃហើយបើមកជីវិតឯណាត្រូវក្របអាមួយនេះហើយបើតាំងពីមកខូប12ខែនេះមកខូប12ខែទៀតអញ្ចឹងមកន័យថាម៉េចមួយឆ្នាំ2ខែអត់ឆ្នាំ2ខែមែនអំឆាំ2ខែអូខេចេះជេរហើយមួយថ្ងៃលោ12អំខូប2ខែអូចេះជេរមិនហ៎អីស្អោះអូមីនេះឆ្លាតណាស់កូនខ្ញុំមិនឆ្លាតអញ្ចឹងបងប្អូនក៏ចង់ប្រើជាមួយនឹងឈុតសដនចាអញ្ចឹងក៏ចង់បាននូវសដនធំមិនវាមិនធំណាស់ណាដល់ហ្នឹងចាពីដល់យើងពេលយើងញ៉ាំទៅចាយើងខុសផ្លាច់ពីដែលយើងមិនទាន់ប្រើនៅពេលដែលយើងប្រើគឺដោះយើងស្បែកអត់មានដើមទ្រូងទេបងប្អូនចាមិនបាត់ចាំវះកាត់ឲ្យយើងដោះបាត់មិនអត់ទេចង់ថាដើមទ្រូងខ្ញុំគឺដើមទ្រូងខ្ញុំគឺធម្មជាតិបច្ចៈជុំគឺធម្មជាតិណាចាបើយើងចង់បានដើមទ្រូងឡើងល្អចាធម្មជាតិចាយើងចង់បានគីមីចាក់ឲ្យធ្លាញបើយើងចង់បានដើមទ្រូងឡើងគឺល្អមែនតើយើងប្រើជីសែតចាប្រើ CC ឲ្យជាមួយនឹងកលុតាចាតម្លៃពេលនេះគឺជូនចាគឺជូនតែ130ដុល្លារទេបងប្អូនណាចាហើយបើសិនជាបងប្អូនយកមួយយកតែមួយគឺជូន70បើបងប្អូនយក3ចាប្រម៉ូសិនគឺជូនតែ190ហើយមានការខែមទូសន្លឹកឆាត់ចំនួន10សន្លឹកដូចគ្នាចាគឺមានការចាប់រងរង្វាន់ជាតិមាសចាអ្នកគាត់ត្រូវការតម្លាក់លេខចូលឆាត់ក៏បានតែនេះក្នុងការ live ក៏បានដែរចាចាំយើងកុំស្ដាយលុយបងប្អូនអរគុណក្នុងការប្រើប្រាស់ចាអញ្ចឹងមុននឹងយើងប្រើប្រាស់យើងគួរតែជ្រើសរើសក្រុមហ៊ុនណាដែលល្អចាស្តង់ដារអញ្ចឹងអ្នកខ្លះលក់ខ្លួនឯងលក់អីគេគិញគូរណាមសេះស្អាតតែលក់ផាត់ផោអត់ការទេអូនតោះខ្ញុំផ្សាកខ្លួនឯងបានខ្ញុំហ៊ានលក់ចានិយាយបញ្ជាក់ជូនហ៊ានធានាឲ្យទៀតចាហ៊ានធានាឲ្យទៀតសម្រាប់ប្រតិផលទាំងអស់ចាអញ្ចឹងគាត់ត្រូវការ1 cc គីឡូក្រាមគឺឲ្យធ្វើឲ្យយើងឡើងបានដល់ទៅ 40% បញ្ជាក់ជូនប្រើតែមួយខែបងប្អូនចាអញ្ចឹងបងសេះយើងដែលមានបញ្ហាអត់សូវមានដើមទ្រង់កុំអារម្មណ៍ណា
្រាទៅឡើងបាន 40% បច្ចាក់ជូនអូនឡើង 40% ចាជឿទៅចាហើយអ្នកគាត់ព្រោះទៅល្អបាយបងបងជឿបងឯងពងគេអញ្ចឹងបងឯងសៀតដល់ទ្រុងមើលមានអារម្មណ៍ថាស្វិតហ៎បើស្វិតមកឲ្យប្រើទៅតែមានបញ្ហាបងប្អូនបើសៀតទៅរៀងពេញដៃហើយតិចខ្ញុំប្រម៉ូសិនឈុត100ដុល្លារណាប្រម៉ូសិនតែ10នាក់ឯងឈុត100ដុល្លារថាជាកន្លះម៉ោងឯងប្រម៉ូសិន20នាទីតិចខ្ញុំប្រម៉ូសិនឈុត100ដុល្លារគឺសិនចំណេញឡើងឈុត200ប្រម៉ូសិនតែ100ឯងបងប្អូនតិចទៀតខ្ញុំប្រម៉ូសិនតែខ្ញុំលក់នេះសិនលក់សិនចាចំណេញគាត់ត្រូវការជាមួយនឹងឈុតអត់អូនហួយស៊ូហងកុំប្រឡាក់មួយវាខ្ជិលប្រឡាក់មនុស្សសេរីបាក់សកុកប្រឡាក់ជាមួយនោះគេប្រឡាក់មួយហើយគេចង់និយាយថាគេចង់ហើយនេះមានបញ្ហាសក់ខូចសក់បែកចុងណាហើយមិនមិនដែលតែងតែលេងជាមួយនឹងពណ៌សក់ច្រើនហើយអាសាគៀបកក់អីចឹងបងប្អូនប្រើឈុតនេះណាគឺអស់សង្ឃឹមបងចូលអីបងអស់60ដុល្លារទេបងប្អូនបងប្អូនអាចប្រើជាមួយឈុតនេះបានចា60ដុល្លារធ្វើឲ្យសក់យើងស្អាតសរសៃសក់ទន់គឺស្អាតតែម្ដងតម្លៃគិតជូនតែ60ទេថែមជូនសម្រាប់ថ្នាក់ចំនួន3សម្រាប់ដូចគ្នាចាត្រូវការតម្លាក់ដៃបានបងប្អូនទាំងអស់គ្នាចាប្រោះលៀបបានដែរអីចាលៀបបានអូប្រើបានប្រោះក៏ប្រើបានដែរប្រោះប្រើជាលេលៀបគ្លៀបបាក់ក្លឹងគ្លៀបប្រើជាឈុតលុយជាឈុតខ្លួនបានណាហើយជាមួយនឹងលេដេនីខ្វាន់បងប្អូនទាំងអស់គ្នាចាហើយជាមួយនឹងលេដេនីខ្វាន់អ្នកណាដែលមានស្បែកស្ងួតស្ងួតចាយើងប្រើលេផងយើងប្រើជាមួយនឹងខូឡាជែនទេបងប្អូនហើយខូឡាជែនម៉ាក់មួយនេះប្រកាយលក់ហ្នឹងអត់គួយតិចគួយស្រួលនិយាយគួយមែនហ្នឹងគួយតែអ្នកណាមានបញ្ហាចង់បាននៅស្បែកស្អាតទេអ្នកមានបងបងបងប្អូនដែលបងបងគាត់មានវ័យចំណាស់ហើយទាំងអស់គ្នាចាអញ្ចឹងបងបងអញគួយជិះម៉ាក់តាមមិនម៉ាក់ញ៉ាំទៅទៅអឺបញ្ហាគួរជឿក៏បញ្ហាចាខ្ញុំបញ្ជាក់ជូនអឺបញ្ចូលព្រឹងចាំខ្ញុំដេកដូចគេទៅសុំម៉ាស៊ីម៉ាត់អត់ទេចាំចូលក្នុងទីកាដែរហ៎មិនចង់បានមិនឥឡូវចង់បានមិនចង់ឃើញដោះធំជាងហ្នឹងហីតោះហងឲ្យខ្ញុំឃើញធំជាងហ្នឹងចង់អូខេបងប្អូនទាំងអស់គ្នាមានបញ្ហាអាយុគាត់ច្រើនចាបណ្ដាឲ្យគាត់នឹងអត់មានសឹងមានអត់ងប់គាត់ចាស់ថាងប់កោសិកាអញ្ចឹងអត់ប្រាក់អីគាត់ងាយសរដែរបងប្អូនយើងត្រូវការញ៉ាំជាមួយនឹងខនដែលចែនផងយើងប្រាក់ជាមួយនឹងលេទេបងប្អូនណាលេគឺយើងលាបចាព្រឹកថ្ងៃព្រឹកព្រឹកថ្ងៃព្រឹកយកប្រាក់លាបទៅអូនអត់ខុសបំណងទេណាយើងយកសែតប្រាក់ផលិតផលបកកែទៅម៉េចអាពួកនឹងវាទៅដល់យើងយកជីសែតចាយកជីសែតឈុតនេះណាគឺយើងបានលេលាបហើយយើងបានជាមួយនឹងក្លូខនឡាជែនទៀតគឺល្អខ្លាំងមែនទែនខនឡាជែនបងប្អូនយកមួយគិតជូនតែ40ពេលយក320មានការថែមជូនប្រុសមួយណាចាំត្រូវការតម្លាក់លេខបាត់អ្នកណាយកលេ1គីឡូ50ថែមកន្លះគីឡូថែមប្រួមមួយដូចគ្នាបងប្អូនណាទិញទៅមិនខុសចិត្តទេចាហើយអ្នកគាត់មានបញ្ហាអាឈួតស្រួយឈួតឈប់មើលវាអានឹងឆ្លួយមកចប់ហ្មងចាអញ្ចឹងអ្នកណាដែលមានដូចមានដូចជាចង់ផឹកទឹកសិនអានេះគឺដល់គេធំស្អាតអញឈ្មោះអើអញមិនព្រមផ្ទៀតចឹងឯងក្រៅតែបើដាក់អានទៀងខ្មាស់គេខ្ញុំមែនតាជុលមួយហងឈៀតអូអញផឹកមិនស្គាល់បងប្អូននេះមិសាត់នេះអូយម៉ែប្រាំថាម៉េចបងសេកដូចម្ដាយអញ្ចឹងហៅជុលជុលបងខ្លាចដូចគ្នាការមើលថែបងអូនខ្ញុំបកកើតដល់ល្អហើយមកខ្លួនអញឥឡូវវាតាមចិត្តអូខេបងប្អូនទាំងអស់គ្នាចាឥឡូវខ្ញុំប្រម៉ូសិនសែត100ដុល្លារចាអញ្ចឹងខ្ញុំត្រូវការតែ10នាក់ឯងបងប្អូនទាំងអស់ត្រូវការតែ10នាក់ឯងណាបញ្ជាក់ជូនចាអញ្ចឹង100ដុល្លារគឺមានច្រើនណាស់ខ្ញុំរៀបចំជូនឲ្យផ្ទាល់ដៃនាងខ្ញុំចាអញ្ចឹងអ្នកណាក៏ចង់បានទ្វាមានរួមខ្ញុំបញ្ជាក់ជូនបងប្អូនទាំងអស់គ្នាហើយទឹកណាមិនដប់ចាសីសីយើងណានិយាយមែនខ្ញុំបញ្ជាក់បងប្អូនជូនចាឆ្ងាយមែនតាចាសីសីយើងខ្ញុំនិយាយពាក្យថាប្រយោជន៍តិចទឹកអនាម័យចាសីសីយើងក៏តែមើលរំលងនៅកន្លែងស្ពាមមាសហ្នឹងចាជួយកាត់ថាអុយមិនអីទេលាងទឹកអនាម័យទៅហើយឯងក៏មិនអត់បានទេ
ជួនកាលវាមានបាក់តេរីយើងលាងបានតែខាងខែវហីស្អីស្អីយើងត្រូវចាំឧទាហរណ៍លក្ខណៈខ្លួនឯងយើងលាងបានតែខាងខែពេលដល់ពេលយើងនេះទៅបាក់តេរីនៅក្នុងនោះច្រើនណាស់យីមែនត្រូវថាបាក់តេរីបង្កឲ្យយើងមានបញ្ហាដូចជាលមាស់ហើយនៅធ្លាក់សអញ្ចឹងខ្ញុំធ្លាប់រៀនគឺខ្ញុំដឹងចំណុចមួយហ្នឹងបងប្អូនអញ្ចឹងយើងកុំបដ ாய் កន្លែងទ្វារមីជើងហ្នឹងឲ្យមានបញ្ហាបង្កបាក់តេរីនៅក្នុងនោះច្រើនអត់កើតទេចាអញ្ចឹងយើងថែទាំឲ្យស្អាតមកទោះយើងមិនមានគ្រួសារក៏ដោយគឺយើងត្រូវតែប្រើដែរកន្លែងទ្វារមីជើងគឺសំខាន់ណាមនុស្សស្អីយើងណាបើយើងមិនចេះថែកន្លែងហ្នឹងខននេះអត់កើតទេអូនត្រូវតែយើងដោះលាងយើងប្រើក្នុងជីវិតរាល់ថ្ងៃសម្អាតរាល់ថ្ងៃណាແມ່ນយើងជាមួយនឹងសលៃយើងធម្មតាទៅយកបានផងថាក្នុងមនុស្សស្រីយើង3ខែត្រូវតែកុំដោះម៉ែចាំដោះម៉ែចាំដោះម៉ែបងឯងបានល្អណាយើងគឺតែថាបងនិយាយទៅអត់ចុកស៊ីចុកទៅប្រាប់ប្រុសអញនៅខាងមានសហាយដកឲ្យចាស់លោកគ្មានលកហើយនិយាយរួចយើងមានសេតនេះបងប្អូនអ្នកខ្ញុំបន្តកាត់លក្ខលេខចូលឆាតក៏បានដែរណាខ្ញុំឥឡូវខ្ញុំតំប្រមូលសិនសេតប្រយោគតិចខ្ញុំប្រមូលសិនខ្ញុំឲ្យលើកមួយមួយសិនអញ្ចឹងបងបងស្ត្រីណាដែលគាត់មានគ្រួសារហើយណាបងគេដាក់ថ្មិចនេះចង់ប្រើណាម្ដងថ្ងៃណាបានប្រើរបស់ល្អមានលុយផងតើណាម៉ៃ40រៀលលួចទៅប្តីមកបងអីយកបងប្រមូលសិនឲ្យតែនេះឈុតឲ្យ40ដុល្លារបងប្អូនចាតើណាម៉ៃនេះគឺយើងប្រើបានដល់ទៅ2ខែណាបញ្ជាក់ជូនឲ្យយើងប្រើជារៀងរាល់ថ្ងៃយើងថែទាំណាធ្វើឲ្យទ្វារមីយើងហ្នឹងគឺផ្លាស់ប្ដូរពណ៌ទៀតហើយប្រើភ្លាមគឺមានអារម្មណ៍ថាយើងស្រស់ស្រាយមែនទែនជាមួយដៃគូរបស់យើងគឺកាន់តែមានភាពចិត្តស្និទ្ធជាមួយគ្នាចាគេដៃគូហ្នឹងដូចជាប្តីយើងសង្សារអីចឹងណាគេនិយាយភាសាដៃគូវាល្អស្ដាប់អញជំនិតខ្ញុំវិញដៃគូដែរតាចាដៃគូអញផ្ទះខ្ញុំមានទ្វារឈើហើយហ្នឹងឯងបងម៉ៃទ្វារឈើបងយកធ្វើទ្វារឈើខោទេឬប្រុសត្រូវការទ្វារបងចាត្រូវការទ្វារមនុស្សចាចង់យើងជាមនុស្សស្រីថែទាំមនុស្សប្រុសណាក៏ដោយក៏ចង់បានប្រពន្ធស្អាតជាពិសេសគឺកន្លែងហ្នឹងឯងដែលគាត់ត្រូវការបំផុតចឹងយើងថែទាំទៅណាធ្វើជាមនុស្សស្រីយើងស្រឡាញ់ខ្លួនឲ្យបានច្រើនបានល្អចាមនុស្សទេចំនួនយើងក៏បណ្ដោយខ្លួនទៅតាមអាយុរបស់យើងគឺអាក្រក់ទៅណាចាគឺបែកខ្នងរហូតចាស់ធម្មតាអូនចាស់ស៊ីមិនកើតតែម្ដងណាចឹងយើងថែទាំឲ្យយើងក្មេងជាងវ័យមកចាខ្ញុំនិយាយនេះមិនចង់ឲ្យថាចង់ឲ្យយើងវិទិញគឺអត់ទេចាគ្រាន់តែនិយាយនឹងដើម្បីដាស់តឿនមនុស្សស្រីទាំងម៉ែដែរគាត់តែគិតថាសម្រាប់អត់សំខាន់ទេកុំជឿណាមែនមនុស្សយើងមែនដេកមួយចិត្តទេដេកមួយមនុស្សដេកមួយមនុស្សចាអញ្ចឹងត្រូវការស្អាតមើលខាងក្រៅអត់ដឹងចិត្តក្នុងអត់ដឹងម៉េចទេគ្រាន់តែឃើញខាងក្រៅស្អាតគឺស្រឡាញ់ទេជឿតាំងសម័យឥឡូវជឿតាំងខ្ញុំចាខ្លួនស្រឡាញ់មនុស្សស្អាតស្អាតមើលចិត្តនេះវាក្នុងឯងខាងអញ្ចឹងធ្វើតែអារម្មណ៍ខ្លួនឯងចង់ធ្វើឲ្យស្អាតស្អាតមកណាចឹងតែគាត់ត្រូវការទឹកអនាម័យនេះចាប្រោភ្លាមគូរួមភ្លាមឬកំមុំម្ដងទៀតអញ្ចឹងធានាជូនចាហើយក្លិនក៏ល្អមែនតើចាមិនមើលនិយាយរួមវាកំចាត់ច្រើនយ៉ាងមែនតើកំចាត់បាក់តេរីកំចាត់ធ្លាក់សកំចាត់ក្លិនចាតម្លៃវាមួយឈុតវាតែ40ដុល្លារចាអត់ប្រៃស្រាញ់ទិញកំស្ដាយលុយណារួមជានិចប្រោភ្លាមគូរួមភ្លាមអូយបើថាមិនរួមចាខ្វាន់សង1000ដុល្លារមួយឈុតហ្នឹងដាក់ភ្លាមរួមភ្លាមឲ្យគេលួចលុយបណ្ដៃអត់លួចចានឹងចូលលក្ខណៈយើងលេងណាយើងលេងយកទុកឲ្យលោកប្ដីទុកឲ្យចេះអឺលោកប្ដីទាំងឡាយខ្ញុំតែនិយាយថាថ្ងៃអឺលោកប្ដីហ្នឹងប្រពន្ធទិញយើងទិញផ្កាតែប្ដីទេចាឲ្យយើងយកគុំនេះខាងគេប្រពន្ធនេះចាចូលបើយើងគាត់ថាយើងពេលយើងយកលុយទៅឲ្យស្រីយើងគិតមើលថាមានចាស់ស្អីប្រពន្ធមានអារម្មណ៍ថាម៉េចថាចេះឯងដូចខ្ចៅឯងឲ្យលងជាងមុនឯងអញ្ចឹងអឺយើងខែទាំណាមិនប្រខ្លាធម្មតាយើងជាប្រពន្ធណាយើងអត់ដឹងថាយើងចំណុចយើងខ្វះប្ដីអត់ហ៊ានប្រាប់យើងទេតើទោះយើងនឹងស្អីគ្វាមីយើងមិនសូវរួមអត់ហ៊ានប្រាប់នឹងទោះជិតដៃប្រពន្ធទៅហើយមិននិយាយទេប៉ុន្តែអារម្មណ៍គេណោះទៅក្រៅពេលយើងរួមមានអារម្មណ៍ថាអូយឯងឥឡូវខ្លាចមែនណែចាប់ដាំផ្លាស់បដូរការស្រឡាញ់មកណែដឹកចិត្តយើងកាន់តែខ្លាំងជាងមុនទៀតឡានណោះជន់ដូចទៀតអត់ជឿខ្វាន់យកស្ដាយខ្វាន់មិនដល់40ដុល្លារទេចាអត់ទិញអត់ថាគ្រាន់ថាថែទាំកន្លែងហ្នឹងណាអកំបាំងសំខាន់ណាគ្វាមីយើងចាអូខេហ្វេនអស់ឥឡូវខ្ញុំប្រម៉ូសិនសេត100ដុល្លារណាចាចាំតិចខ្ញុំរៀបសិនហ្វេនមើលបណ្ដាហ្វេនលក់បណ្ដាចាចង់ទិញទៅប្រើទៅគេយកអញ្ចឹងកុំឲ្យខាតពុកអត់ប្រយោជន៍នេះនេះពុកនេះអាណិតវាទេហ៎ហ៎អញគេមានក្តីពេលកុំឯងមិនមកដេកឡៃអញ្ចឹងណា
អីអញស្អាតវិញនឹងដែរពនាវណ្ណុកលោកពុកនឹងដូចផ្ទះពីលោកពុកចែកទៅពនាលើក្បាលទូទាស់លោកតាមបោកទៅទឹកដាក់វិញទៅនឹងតោះទៅចែកចិត្តហឹមខ្ញុំឲ្យចាញ់ចិត្តប្រកដាក់តោះណាណៃជឿអូខេអូខេឥឡូវខ្ញុំតោះប្រហែល100ឯណាចាំតិចចាំតិចយើងបន្លៃពុកបន្លៃវិញតិចអាហ្នឹងអាហ្នឹងអងនិយាយទៀតអ្នកដឹងហើយធ្លាប់ទៅបាយពុកម្នាក់គេយកមូខ្លំឯអាហ្នឹងມັນពេញទៅមូហីអត់ខ្លំហើយមីស្រីបារស់ទីមីស្រីបាខ្ញុំឡោះគេអត់សិចស៊ីហងឯនេះអបបាក់ប្រាប់ខ្ញុំមិនដើមស្ដាប់អញចឹងមិនចាំមានដៃជើងហងអាចដឹងហើយតើហើយក៏ឆាប់ធ្លាក់កូនជើងអញដែរប្តីហងបើកឡានលឿនលឿនពេកគណិតប្តីហងទេចង់អីស្រឡាញ់ប្រពន្ធខ្លាំងស្រឡាញ់ហើយវាខំឡើងទៅតាស្មាបានមួយអើហើយស្អប់ចៃដល់ពួតឡើងទៅតាដែរឡើងខើហើអស្ចារ្យមកលើចៃបងឯងឃើញមុខប្តីឬខ្មៅសាច់មុខអត់ឲ្យប៉ះសាំយីជឿអញអរតើអញ្ចឹងហងកុំប៉ះមួយជីវិតណាយើងសន្យាគ្នាអញ្ចឹងជុលកែវមកហងឯងហ៊ានតែយកនេះហ៊ានតែរួមភេទជាមួយប្តីហងឯងចុកពោះទៅភ្លើងតែអញធ្វើតែមួយទេណាតតែអញ្ចឹងជុលមិត្តភាពបងប្អូនស្រឡាញ់គ្នាមួយជីវិតណាអញជ្រុលហើយខ្ញុំចង់តែទៅអីគេខាងខកកោកាជាមួយក្រូចហីបងឯងពួកអញដាក់ស្រាក្រហមហើយបងដាក់អញមិនរីកខាញ់ហ៎ក៏មកផ្លាប់មកវិញនេះតែមិនអត់ទេហងយកក្រប់ស្លែងនេះពីក្រប់មកបានហ៎ហងអញផឹងអញខ្លែងអញលឹកក្របស្លែងតិចបានហើយជីវិតអញប៉ុណ្ណឹងហ៎ក្របស្លែងណាអានេះទៅជែកខ្លួនចាក់ដាក់ចាក់ដាក់មួយមកមកជែកដាក់មាត់អញអូនអញស្រឡាញ់វិញណាអូខេ friend អរគ្នាឥឡូវខ្ញុំប្រម៉ូសិនសេត100ដុល្លារណាចាំបងប្អូនទាំងអស់គ្នាចាគឺសេត100ដុល្លារនេះគឺចំណេញខ្លាំងសេត200ខ្ញុំប្រម៉ូសិនគិតតែ100ដុល្លារណាអញ្ចឹងអ្នកដែលគាត់ត្រូវការតម្លាក់លេខឲ្យហើយណាសៃសៃយើងទាំងអស់គ្នាសៃសៃប្រព្រឹត្តឲ្យទីប្រពន្ធប្រាទៅតែបងតធានាថាមកស្អាតបងទៅរូបស្អាតចង្ដែអក្រក់មែនអូនចង់និយាយថាមនុស្សយើងជួនកាលមនុស្សខ្ញុំមិនសំដីផ្អែមចាចេះទេគឺខ្ញុំជាមនុស្សដែលមនុស្សត្រង់ឃើញអីខ្ញុំនិយាយចង់យ៉ាងចង់បញ្ជាក់ជូនអញ្ចឹងណាខ្ញុំអត់ជួយផ្អែមទេចាកាលណាដែលយើងផ្អែមខ្នល់ក្រៅអាលួយក្នុងអត់ល្អឲ្យធ្វើជាមនុស្សខ្ញុំឃើញបែរណាប៉ុណ្ណឹងហ្មងខ្ញុំមិនឃើញថាអញ្ចឹងអត់ចេះលាក់អីខ្ញុំមិនជួយចិត្តឃើញគេស្អាតអីខាងមុខហ្នឹងឃើញគេស្អាតអូយអត់ស្អាតទេយ៉ាងណាគាត់លះលេចឲ្យហ្នឹងដល់ពេលឃើញគេអត់ស្អាតថាអូយស្អាតណាខាងក្រោយចាពេលខ្លះអ្នកខ្លះអូនទីណប់ចោតណប់ចោតបណ្ដែទៅឃើញក្រៅមិនមើលមុខញ៉ាំហងហងដាក់អីគេយកតាមខ្ញុំនៅក្នុង Facebook ក៏អញ្ចឹងខាងក្រៅក៏ប៉ុណ្្នឹងដូចគ្នាដែរចាចឹងខ្ញុំអត់ចេះលះអារម្មណ៍លះរឹកលះចរិតអត់ទេខ្ញុំឡាយូរខ្ញុំឈាមរឹកត្រង់ខ្ញុំដាក់ខ្លួនសុបីតែមនុស្សអត់ចេះលះប្រវត្តិបើសិនខ្ញុំកាច់ទឹកខ្ញុំទៅឈប់ Facebook អីជាងនឹងសុំចង់តួប្រយមួយទៀតចង់មកអីទៀតឡើយសៀលឹកមិននិយាយត្រង់អូនឹងបានថាបងមនុស្សយើងមិនចាំលាក់ឯងហើយមនុស្សយើងដូចគ្នានិយាយបើយើងក្រថាក្រកុំថាមានចាយើងកុំលាក់ប្រវត្តិខ្លួនឯងអត់ល្អទេធ្វើជាមនុស្សនិយាយត្រង់ល្អណាស់បើគេស្រឡាញ់យើងឬ friend ស្រឡាញ់ខ្ញុំចាំខ្ញុំនឹងយ៉ាងម៉េចក៏ត្រូវទទួលយកដែរព្រោះដេកសាគាត់ស្រឡាញ់ចាហើយអត់បើអ្នកមិនពេញចិត្តយើងណាទោះយើងសំដីល្អអាក្រក់ប៉ុណ្ណឹងគាត់ទទួលយកយើងអត់បានត្រូវចាំចាចឹងយើងអត់មិនអាចផ្គប់ចិត្តមនុស្ស1000លានអ្នកបានទេអត់អាចកែចរិតខ្ញុំទៅផ្គប់នៅណាម្នាក់អីមែនទេមែនដែរគុំកែប្រែខ្លួនឯងដល់3មនុស្សផ្សេងអត់ទេខ្ញុំអត់ខ្ញុំមិនចិត្តកែខ្លួនឯងគាត់ធ្វើស្អីខុសទេចាខ្ញុំអត់បានទៅឆក់ប្លន់ខ្ញុំថាទិញថែម friend ខ្ញុំថែម friend ខ្ញុំចឹងចាបានខែហើយចាយវាផើម2ឆ្នាំបានកើតកូនវាបាត់រឹងហ្នឹងឲ្យវាចឹងមិនកែទេចេះស្រឡាញ់ថ្មកណ្ដាលអូនលេ1គីឡូ50ណាប់ចិត្តណាលួយលេ1គីឡូ50ថែមជូនប្រួម1អូនចំណេញខ្លាំងតែឥឡូវបងប្រម៉ូសិនផ្សេត100ដុល្លារណាទិញប្រាក់តែគាត់ត្រូវការតម្លាក់លេខមុនគេមកណាដូចស្ងំក្នុងបងមកមកមកទិញយន្តប្រាក់តែ5អ្នកទេបងប្អូនណាយកតែ5អ្នកទេតម្លាក់លេខឲ្យផ្សេតដល់យកលឿនអត់ខ្ញុំមួយគេង
ញុំចង់បញ្ជាក់ជូនអ្នកបងប្អូនណាឈុតហ្នឹងគឺឈុត$200ប៉ុន្តែញើខ្ញុំប្រម៉ូសិនគិតតែ$100ទេហើយត្រូវការតែ5នាក់ទេណាបញ្ជាក់ជូនអ្នកចិត្តណាមួយទៅស្រស់ស្រាយណាអូយសុបាយរហូតហ្នឹងអូនជាមួយដៃចាំចាំណាខ្វាន់យកនេះចាំហើយយកនេះចាំតែគេពីកកចុយកូននិយាយស្អីហងឯងពីចောက်សំផឹងអស់សាច់ពីចောက်បាត់រូបស្អីហ្នឹងឯងសេនត្រូវមកចាំមកខ្វាន់កន្ទួយស្អីសេអស្ត្រើសអស់មកមីកូនអស់សាច់មិនចឹងរៃនេះមិនហើយខ្ញុំចូលចិត្តចរិតមកពីអ្នកសំណប់ចិត្តណាខ្ញុំចូលចិត្តធ្លងអូនស្អីហងចូលចិត្តអញមែនចិត្តខ្លាំងអីមកខីខាញ់មួយមកអញចូលខ្ជូតអត់ហ៎អញមកអានជាមើលអានតិចមកអ្នកចង់លេអូខេហ្វាមីនេះនិយាយជ្រើណាបងអញលឺខ្លាំងស្ទះបកាច់លើលើសលេងវាឡើងនិយាយបបោចក្នុងហ្នឹងអត់មានអីទៅវាចេញចរិតបិទវាត្រូវស្រាវិញអញ្ចឹងនិយាយច្រើនមកអញនិយាយហងថាហងដេកលក់អញស្គាល់នេះគួយនិយាយឡើងនិយាយងើបចាញ់អស់និយាយថាតែឯងបងយកឡើងខ្លះតែអងវាយលោកស្ដាប់និយាយមកឯងមួយថ្ងៃមកខាងនេះឡើងងងជិះជិះវាងងទីជិះតែដេកទៅអញផឹកស្រាអញដេកទៅដេកអងមួយអញដេកត្រួតអញដេកមែនដេកដូចទៅពេលអញណាអញអំខានរងហូតណាតែកូនស្រីដេកដេកទៅមិនដេកនៅនិងទេគេយកអូខេអង្គទៀតនៅចង់ស្ដាប់មានមកពេលអស់បែកដកគេយករូបបងត្រោឲ្យបងអណាគេអោយកត្រោទៅឲ្យអ្នកអ្នកដែលយករូបខ្ញុំទៅត្រោជាជួយមួយមួយប្រយ័ត្នតែដឹងដឹងកដាក់ហាន់មីខ្វាន់ហ្នឹងណាថាអ្នកត្រោគុនត្រោត្រោគុនត្រោបានថាបើចង់ល្បីយកពាក្យណាដែលខ្ញុំនិយាយទាំងអស់មកណាកងកាត់តតពាក្យខ្ញុំជេតែបើត្រោត្រោតែចង់ចាំបានកុំអញចង់វាប្រយ័ត្នតែខ្ញុំដឹងខ្ញុំបញ្ចោលអ្នកឯងណាកុំយករូបខ្ញុំទៅត្រោដែលគ្មានបានសូមជួយមួយទីពីរទៀតអ្នកឯងយករូបខ្ញុំទៅត្រោហ្នឹងកុំកាត់តតពាក្យខ្ញុំជេអាក្រក់ៗណាមើលពីដើមហេតុផងអាគេសមផងគេទៅកាត់ល្អល្អណាគួតអាយដេកអង្គឃើញគេយកហងទៅត្រោឃើញហ៎អញបាក់មកកែវទៀតហាប់បាត់តែខ្ទេចស្រោអូនទិញនៅកន្លែងបានប្រម៉ូសិនឯណប់ចិត្តវាទឹកអនាម័យកូនតាក់ដាក់លេខមក friend ខ្ញុំផឹកស្រាកំដរអឺហ្នឹងហើយចាំនិយាយថាចេះអឺអូនអញទិញក្នុងពេលនេះគឺមានការប្រម៉ូសិនឈុត100ដុល្លារនេះគឺឈុតហ្នឹង200ដុល្លារតែខ្ញុំប្រម៉ូសិនគិតជូនតែ100ឯងត្រូវការតែ5នាក់ឯណាអ្នកគាត់ទិញចេះអ្នកគាត់ត្រូវការតម្លាក់លេខបណ្ដាមកចេះតម្លាក់លេខមកឈុត100មានអីខ្លះនៅថៃនៅថៃផ្ញើបានតើអូនលេខគឺសាប់លោកក៏ជេអពូអពូកំសួរខ្ញុំអញ្ចឹងពួកឯងមកដេកបំពោះណាពូតាកំសួរអញ្ចឹងណាបើគេមិនជេខ្ញុំខ្ញុំអត់ជេគេវិញនេះខ្ញុំតែសុកសុកបងខ្ញុំវាឈួតចាវាមិនដែរមនុស្សយើងណាសុកសុកទៅជេគេនេះមានមនុស្សឈួតញ៉ាំលឹកមួយឲ្យគេញ៉ាំតែអាលឹកនេះអញ្ចឹងមិនថាចូលមកនិយាយអីភ្លាវកំចូលមើលយកនៅពូស្រះនេះពិតជាចត់ណាចាំបងថាអបអត់ខ្វះណាគេជុំថាអ្នកយកទៅថាដាក់អញ្ចឹងអញ្ចឹងទៅដើម្បីឲ្យគេចូលមើលឲ្យគេជេយើងពេញប្រទេសថាខ្លួនគ្នាត្រូវយកល្អអំតន់ជេគេទុកចិត្តពួកនឹងទេអញចូលចិត្តពួកត្រមើលនេះមែនយល់ទេអញចូលចិត្តទេមើលហងបែដងអញនឹងហងបើបងប្អូនតែអញចូលចិត្តគេហងអញស្អប់ជាមួយហងបែម៉ាក់ហ្នឹងឯងកូនស្រីមើលផងមកគាត់យកទៅសេគេស្អាតអត់ខ្ញុំចេញដោះផងតិចអបសិចគាត់ត្រូវសាក់ថ្មីបញ្ចេញទៀតទៀតអូខេបងប្អូនចឹងយកទឹកអនាម័យគាត់និយាយទឹកអនាម័យតម្លៃ40ពេលអូនប្រើយកហើយដល់ចិត្តប្រើភ្លាមនិយាយពីថាអូយប្តីស្រឡាញ់មែនតែនខ្លាំងមែនតែនចាតម្លៃគិតជូនតែ40ពេលប្រើភ្លាមគឺដឹងភ្លាមតែម្ដងត្រឹមតែ15នាទីណាប់ចិត្តណាឈុតហ្នឹងមានអីខ្លះអីចង់សួរឈុតអីគេណាប់ចិត្តចាយផឹកអូខេអូនអស់ឥឡូវមកចង់ប្រាប់ចេះឈុត100ចង់បានចង់បានដាំទឹកស្អាតប្រើឈុតជាមួយនឹងកលូតាចាកលូតាចាកលូតាម៉ៃស្មោះនឹងអត់សម្រាប់នេះម៉ៃអាយុបើម៉ៃអត់មើលរឿងទេម៉ៃមកមើលតែកូនដោះប៉ុនឃ្លៀនហ្នឹងខ្ញុំប្រម៉ូឈុត100ខ្ញុំខ្ញុំប្រម៉ូសិនឈុតជាមួយនឹងឈុតឆ្នាំដូចគ្នាចាខ្ញុំមានកាសចំណាយដូចគ្នាត្រូវការបងប្អូនតម្លាក់លេខបណ្ដាទាំងអស់គ្នាឈុត100ដុល្លារសិនណាអូខេចានេះឈុត100ដុល្លារបងប្អូនចា
នេះដាក់ខោធាក់ដាក់ឈុត100នេះ150តាម៉ៃគេមិនដឹងជួយនេះដោះទូចម៉េចទូចទៅធ្វើម៉េចបានធំបងក្រុងតែខំវិញអត់មានប្រុសច្បាច់លេងច្បាច់ខ្លួនឯងឈឺចុងឡាប់មកពីបងអ្នកម្នាក់ណាមើលទៅមិនដឹងសោះឲ្យតាណារៀនក្មេងជាងគេខ្ញុំហ្នឹងហើយអូនបានទៅរង្វាន់អីដែរហើយប្តីនឹងទៅចឹងស្បងសារស្រឹងស្រឹងឃើញហងឯងស្អាតទៀតហ៎អញថាកុំឲ្យផឹកអត់ទេអញប្រអត់3ថ្ងៃឯហ្នឹងអត់សមមុខហងប្រអត់បាន4ថ្ងៃហងសន្យាចំពោះខ្លួនឯងហ៎សន្យាអត់4ថ្ងៃឯ3ថ្ងៃឯសួយឲ្យឃើញមុខប្តីហងខ្មោចទៀតជាតិនេះកុំឲ្យដេកដល់ម៉ោង3ទៅយប់មិញឃើញមុខប្អូនខ្លាចណាស់ឥឡូវប្រពន្ធចេះហើយឥឡូវឃើញមុខខ្មោចហ្មងប្តីទៅមកប៉ះដូចរឿងខ្មោចមកម្លូបចឹងពុករួយក្បាលចេញហើយទៅស្អីទៅយកស្អីស្នែមកគ្រប់មុខហងយប់មិញហ៎ត្រូវនឹងយប់ទៀតចឹងឯងបានថាឥឡូវហក់រិចបាត់ហើយណប់បងឆាប់កំរិចបងរួមមកបងស្រីណប់ចិត្តខាងនេះបងស្រីអរគុណច្រើនអូខេឥឡូវខ្ញុំប្រមូលសិនឈប់$100ហើយណាទាំងអ្នកទាំងអស់គ្នាចាចឹងអ្នកនៅក្នុងមើល1200អ្នកនេះអ្នកគាត់ត្រូវការទម្លាក់លេខមុនណាហើយមកចាំមានការប្រមូលសិនផងអុយប្តីគេងាយចាញ់ទេប្តីគេថ្លៃធ្នូអត់ងាយចាញ់ទេចាំប្រពន្ធជេរចាំបានចូលមកជួយជេរណាហើយណាតើគេជេរប្រពន្ធខ្លាំងខ្ញុំតអត់អញ្ចឹងចង់ឃើញមុខប្តីតអភិខោនេះជេរវាមកសម្ដល់ឡើងហើយប្តីទៅប្រពន្ធនិយាយត្រូវអត់នឹងល្អចឹងអត់អូខេហ្វេនអូខេចឹងអ្នកគាត់ត្រូវការជាមួយនឹងសេត$100គឺមានណាអ្នកទាំងអស់គ្នាចាំគឺមានសេតបែបនេះណាគឺយើងបានបែបនេះយើងបានជាមួយនឹង$100នេះគឺស្មើនឹង $200ចាគឺការប្រម៉ូសិននេះប្រម៉ូសិនពិសេសខ្លាំងមែនតើចាទឹកអនាម័យបងប្អូនបានជាសេតបែបនេះចាបានទាំងជាមួយខូឡាជែនបានជាមួយនឹងលេងចាបងប្អូនម្លេះក្អូបចឹងឲ្យបានប្រៃហិតស្រួលអូនដាក់តោះក្អូបហើយលាបចូលស្បែកល្អណាសេត$100ចាហើយឆោតខោលេងណាយកសេត100បានទាំងលេបានទាំងខូឡាជែនបានទាំងបរោះបានទាំងអនាម័យបានទាំងស្រឡាញ់ទៀតរូបបានទាំង5មុខបងប្អូនណា$100ខ្នងទៀតចាអ្នកណាយកសេត$100តម្លាក់លេខបានបងប្អូនណាចាគឺយើងមានតម្លៃបែបនេះចាគ្រោះមិនអត់ព្រោះទេណាអឺអ្នកណាពេញសេត$100គឺចំណេញខ្លាំងមែនទែនបងប្អូនណាត្រូវការតែ5អ្នកសេត$100ចាត្រូវការបងប្អូនតម្លាក់លេខទាំងអស់គ្នាណាសេត$100គឺចំណេញខ្លាំងមែនទែនយើងបានទាំងខូឡាជែនបានជាមួយនឹងលេលៀបក្លៀកលេលៀបខ្លួនហើយនឹងទឹកអនាម័យសម្អាតទ្វារមាសពងរួមទៀតអូនចេះសអកយនេះណាតម្លៃអូនពីស្រីបានហ្នឹងអត់ផឹកទេតែទៀតផឹកផឹកអត់ឆ្ងាញ់ណាបាត់ចម្រៀងវាឲ្យស៊ីអារម្មណ៍មួយនេះញ៉ាឈុត$100តែតម្លាក់លេខនេះឈុត$100តម្លាក់លេខអូនត្រូវការតម្លាក់លេខបងអត់ចិត្តណាគឺមានសេតបែបចំណេញខ្លាំងមែនទែនអ្នកនៅក្រៅស្រុកក៏ខ្ញុំលក់ក្នុងតម្លៃដូចគ្នាដែរគ្រាន់តែថ្លៃប្រេសិនីចេញខ្លួនឯងស្អីស្បងរត់ទៅខំ friend ពេញហ្នឹងលើត្រូវការតម្លាក់លេខបងប្អូនសេត$100គឺចំណេញខ្លាំងនៅគេយកឈុត$100ចង់យកទៅអីយកឈុត$100នេះស៊ីវនីនេះមិនសមវិញដូចទិញថ្ងៃមិញហើយទិញពីរដងអីគ្នាទិញទៀតមានណាទិញទិញម៉េះហើយខ្លាចប្តីមិនស្រឡាញ់ឯងយកទៅណាអស់ហ្នឹងឆ្លើយឆ្លើយតែនាំចង់បានដើមទ្រូងស្អាតដូចចេះចេះអូនាំចាំឯងឈុតដើមទ្រូងគឺមានទេណាហុចកដោមកមួយមានរៀនលុយលុយប្តីអឺឈុតដើមទ្រូងអស់តែ197ប្តីមួយទៀតច្រឹកខ្ញុំចង់មកគេយកដឹងទៅយកមានលុយលុយប្តីទេលឹកត្រកហ្នឹងមកឈុតមួយទៅទីស្អាតឈុតដើមទ្រូងអូនណាឈុតដើមទ្រូងឈុតដើមទ្រូងលេប្រហែលបង $50ទៅជូនកន្លះគីឡូហ្វ្រីទៅជូនទៅខែហ្នឹងឯណាផុតខែហ្នឹងគឺលេងហ្វ្រី1គីឡូ50ពេញហ្មង2គីឡូឯឯណានេះតាណាស្អាតហើយជួយណាគេយកខ្លាមកក្នុងបន្ទប់ពីរហ៎ត្រង់ស្នើកាត់ខ្លាពីរនេះសេតខោឯនេះអានេះសេត190ណាប់ចិត្តនេះឈុតដើមទ្រុងណាប់ចិត្តចង់បានដើមទ្រុងធំណែនល្អដូចចែខ្វាន់គេដើមទ្រុងចែខ្វាន់ណាមើលនេះឃើញនៅចាដើមទ្រុងចែខ្វាន់គឺមានអារម្មណ៍ថាស្អាតខ្លាំងមែនវាអត់និយាយច្រើនចាគឺវាមូខ្លំតែម្ដងណាបងប្អូនចង់ប្រើគឺមានចានេះឈុតដើមទ្រុងគឺអស់តែ190$ទេចាគឺមានថែមជូនលេម្នាក់ឃើញអត់គឺមានលេចូលតែម្ដងបងប្អូនណាគឺមានសេតបែបនេះបាក់បងស៊ីវីមិនតែអត់មកស៊ីវីអត់អីវាមកចាស់តា
សាក់ណាចាយស៊ីនីអូនបើកប្រព័ន្ធនេះក៏មិនបើស៊ីនីបងតែចូលស៊ីនីវាយឥឡូវស៊ីនីលេខសាក់ពីបានស៊ីនីចេញចេញស៊ីនីឥឡូវអូនអូននេះនេះសែន190ទៅកាត់លេខបានលេបានកលូតាបានស៊ីស៊ីបានខុសហើយចែកឈុត190ចាត្រូវការបងប្អូនលេខអស់តែ190ទេណាហូបនោះអត់ឆាប់បានប្តីយកមកហើយឈុតនេះរួមរយៈ100អង្គរ50មកជាតិនេះបានរួមរយៈពុកគ្មាននៃដែរក៏ខ្មោចមែនចឹងតែយកឈុត100ឈុត50ទៅលេខបងប្អូននេះមកទីមួយបងវិញនេះលឺបងឲ្យធ្វើធ្នូរោគប្តីទេចោលចោលខ្ចោលងាយស្រួលមែនតើឡើងងើងទៅជិះជិះឡើងងើងហ្មងអង្គួយធុញអញមែនធុញជួយទៅឲ្យពោហងហងជុំដាក់អញមែនអញតែឡើងងើងហ្មងឡើងងើងអញដាក់ជិះហានទៀតដូចដូចកណ្ដឹងចឹងអឺយកលេខមួយប្រអប់ទៅលាក់លេខណាប់ចិត្តយកលេខលាក់លេខមកណាមួយយកអញយកលេខយក1គីឡូហ្មងទីណាប់ចិត្តណាអញបាយហងហើយណាមិនហងហងចាំសាញ់ស្វងខ្លាំងមកឲ្យឃើញអញថាកុំឲ្យនិយាយដើមរឿងប្តីប្តីហងក៏រុកខ្លាំងណារងៃមែនតើសុបីបងខ្លាំងក៏ចុះចិត្តដែរឃើញទេរឿងអើតតាមមាត់ទ្វារយើងធ្វើនិយាយចឹងហ្មងតែកុំឲ្យលឺញុំដាក់ប្តីណាគេថាហងមានមានប្តីលើហងក៏មិនញុំដាក់ហងក៏ញើស្លឹងតាមរយគេហងធ្វើកាច់មើលអែមកស្រស់ចឹងរីខ្លួនទៅមកក៏ញើចែកត្រອດស្មើទៀតឡើនោះក៏យកឈុតយកឈុត100ក៏អោកូនលាក់កាត់លេខកូនយកឈុត100ណប់ចិត្ត096វាកូនឲ្យញ៉ាំបានអត់បងបានឌីឌីបងកុំបដិសេធខ្លួនណែចែកខ្វាន់ចង់និយាយថាល្អដូចគ្នាអូនអញប្រាប់បញ្ហាឌីឌីវាវាប្រើបានអូនចាប់ពី2ខែឡើងទៅប្រើបានអត់បញ្ហាទេឆ្នាំបងគាត់មានប្រើតែផុយស្បែកឬក៏អីទេខ្វាន់ព្រើទៅគឺទៅរងរបស់ប្តីហ្នឹងគឺលឿនខ្វាន់ថាបងអូនទៅវាចាអូនអញប្រើឡេហើយនឹងញ៉ាំជាមួយនឹងកលូតាដោះឡើងចឹងថាយើងបានស្អាតមួយសែតតែម្ដងតែ190ឯងអូនត្រូវការអូនតម្លាក់លេខណាបងអូនចង់យកសែត100ដុល្លារសុខសប្បាយទេប៉ែនលេយនេះអាស្រឺគ្នាយើងឯងអាស្រឺអាប្រកាច់សុំអាវមកជួយពាក់បានអត់បានឲ្យជួយទិញឲ្យអាវទៀតម៉ែស្អាតខ្ញុំមានកូន3ខែលេបឡើងដើមទ្រូងអត់អូមានកូន3ខែឯងញ៉ាំខុសឡើយចែនបងផ្សំឲ្យណាសុំគ្រឿងសែតអូនអូនយើងញ៉ាំមានកូនចឹងបងអត់ឲ្យអូនឯងញ៉ាំឲ្យប៉ះពាល់ដល់កូននេះទៅវិញហើយច្រឡំបងមកជិះនេះដូចគេអូនស្អាតបើអរគុណចានស្អាតណាស់សេះបើអរគុណចានអូនបងបើអីគេកូនបាយសបិនណាអីគេខលអីគេលេខមួយណាលេខសកាត់មួយកន្ទុយ8គាត់ថាយកឈុត100ណាអត់ចូលអូនណាលេខអញកន្ទុយ8គាត់បងខត់ចូលណាប់ចិត្តយកឈុត100បងខត់ចូលឯណាអញជួយបើផងណាប់ចិត្តណាដាក់លេខឯណាដែរចូលចូលដឹងមាត់ម៉ែខ្វាន់ណាកូនដាក់លេខឲ្យចូលចូលកូនស្រីម្ដាយនឹងហើយម៉ែខុសហត់ណាកូនចុះគាត់ឯងដាក់លេខឲ្យត្រឹមត្រូវណាកូនស្រីណាគាត់ឯងបានស្អាតទេកូនមិនមែនយកទៅលេងល្បែងណាកូនយើងស្អាតយើងរត់លុយបានទៀតណាកូនណាលេងណៃកូនស្រីតែមួយមិនមែនមែនទេកូនមានកូន3ខែហើយអត់ឲ្យញ៉ាំឆ្នាំទេឲ្យកូន3ខែម៉ាក់ឲ្យញ៉ាំជាមួយនឹងខុសឡាចែនចាហើយប្រើលេចុះគាត់ឯងយកសែត100ត្រូវឲ្យកូនទឹកអនាម័យប្រាំមិនប្រាប់ផងអត់ទឹកអនាម័យវិញបន្ទប់តិចមើលខ្ជិលឲ្យមើលខ្លាចមលូបទៅដឹងកន្លែងខ្ញុំពិបាកពិបាកពួនអូដល់ទឹកអនាម័យយើងប្រើបែបនេះទុកហ្នឹងកូនទឹកអនាម័យយើងប្រើបែបក្បាលក្រែបាននៅកន្លែងខ្ញុំតោងក្បាលក្រែអឺបើយើងមានគ្រួសារយើងចង់រួមខ្លាំងយើងដាក់ពីមុខនេះចូលទៅក្បែរអូនអូនបន្ទាប់មកយើងអង្គុយត្រាំ15នាទីហើយយើងសម្អាតទឹកអនាម័យប្រើមិនប្រាប់ផងចាំចូលឆាតមកបើពីហ្នឹងណាគឺបានប្រើបែបប្រាក់ដូចបងប្រាអូនចឹងប្រើអញ្ចឹងទៅណាមានកូនក៏អាចញ៉ាំបានទេសង្វឹងឥឡូវហើយមិនខ្វាន់ខ្វាន់អត់ផឹកផងខ្ញុំអ្នកផឹកនេះទៅសង្វឹងខ្វាន់ណាតាក់តលុបមុខហើយមកមើលម្សាទៀតដែលនេះសង្វឹងអញ្ចឹងអ្នកគាត់ត្រូវការតម្លាក់លេខណាចង់បានសែត100ដុល្លារតម្លាក់លេខនេះអត់ឡែតប៉ែដល់ចំចាស់នេះតម្លាក់លេខអញ្ចឹងដែលនេះសង្វឹងខ្លាំងហ្មងឥឡូវហ្នឹងតែមកតប៉ែចំចាស់នេះអូនិយាយដល់មានប្រសាសន៍តែចាក់តជាខ្លួនឯងថ្លង់ហើយចាក់ភ្នែកខ្ញុំកុំឲ្យមើលឃើញដល់នេះគាត់យកគេទៅ20គាត់នេះអត់40គាត់ឯងឆ្នាំឲ្យសោះហ្មងបងឌីឌីយក3ទៅ190ឯងបង
មកយកជាសេតបានក៏បានដែរបើ190នឹងចង់បានទាំងលេចង់បានទាំងអាថ្នាំប្តីស្រឡាញ់ហ៎អីគេថ្នាំប្តីស្រឡាញ់តើណាម៉ៃអីអូនសុំចិត្ត8ដូចលើសមួយលេខទេអូនអូនក៏បថយលេខដែរអូនអូនអើសុំចិត្ត8អូនឯងជួយឆៃឡើងវិញលើសមួយលេខទេអូនសុំចិត្ត8អត់ដែរមានប៉ុលលេខណាស់ទេណាតែទៅប្រាក់ឧបមាមែនគ្រាន់ថាមនុស្សយើងបោះតន់ថាអូនដាក់លេខអីគ្រាន់ថាយើងដាក់លេខណាដែរឲ្យតែ3គាត់ខលចូលកុំឲ្យគាត់ខាត់ពេលវេលានឹងការខលអូនចឹងយើងដាក់លេខចូលទៅដើម្បីនិយាយគូចង់ឲ្យស្អាតទេចង់និយាយបើយើងមានអារម្មណ៍ថាចង់តិចយើងកុំដាក់លេខដាក់បើដាក់លេខឲ្យត្រូវតែទិញបច្ចៈជូនចឹងណាសិនដាក់ឲ្យកោឲ្យរកមុខតើឃើញនិយាយចឹងពួកខ្ញុំអត់ចង់ខាត់ពេលខ្ញុំក៏ចង់អត់ចង់ខាត់ពេលដែរពួកនិយាយនេះអ្នកណាតិចបន្តិចក៏អត់ខឹងដែរចាចង់ឲ្យស្អីស្អីស្អាតដេនីវ៉លនេះវ៉លបើថាឯងឡើងទៅប៉ែហើយហ្នឹងចង់ចាន់មែននេះទេមែននេះវាមិនចេះផឹកទេមនុស្សផឹកចង់តែរួមដំណេកមួយប្តីឈប់ចុយបើមិនដឹងចេះថាពេលស្វឹងកាន់តែស្អាតអូយូរមានជីសេតមកចិត្តណាស់ឯងយកសេតហ្មងទៅឈៀងចែកខ្វាន់យកទឹកអនាម័យមួយឈុតនេះកតុយ606ដឹងតែមកផឹកនេះពេលណប់ចិត្តនេះចិត្តគេល្អហ្មងគេដាក់មកគឺមួយថ្លៃធ្នូហ្មងយីមានអាណាសេតមកទិញនេះសេតថ្លៃទាំងអស់អានដែលយកទិញទៅអត់ថ្លៃនេះមិនអត់ទីមកថ្លៃអាអ្នកនិយាយថាផឹកអត់ផឹកនោះមិនថ្លៃឈុតវាតម្លៃបងកិនជូនតែ190ដុល្លារមិនអត់សួរទេអូន190យកមួយ70ដុល្លារមកចិត្តយកមួយណាក៏បានយកតែលាក់លេខមកណាតែលាក់មកពើតិចទៅបងកេងលើបងមិនញ៉ាំណាតបមកតបមួយចុយសំមុខដូចប្រុសតាលីណាចាំជួយដាក់ផងស្រីតលមកក៏បានដែរគេពីរហងស្រីទៅខាងឯងគូពីណាភ័ក្រទៅម៉ែស្លាប់ធ្វើការកើតវិញខ្លាពីមកនៅនិយាយនេះខ្លាសុតកើតទេចានិយាយនេះវើយចាំសែត100ដុល្លារទៅលាក់លេខណាសែត100ដុល្លារទៅលាក់លេខអូនអូនមកចាំស្អាតណាស់គូអរគុណកូនស្រីមានម្ដងស្នាមសម្រាប់ Denny Slim អូដឺបានណាគឺចូលស្តុកនៅថ្ងៃក្នុងអាទិត្យនឹងហើយចាតែគាត់យកទៅលាក់លេខណា Denny Slim ចូលអញ្ចឹងតែញ៉ាំឲ្យគេដាច់ស្តុកទេបងប្អូនគឺលក់ដាច់ខ្លាំងមែនតើចា Denny Slim នេះ3គិតជូនតែ100ដុល្លារទេគាត់នៅក្រៅប្រទេសមែនបងនៅអាមេរិកហ៎សុំនំប៉័ងសាច់ចុះសុំនំប៉័ងសាច់ណាស្មោះនេះហ៎មានតែអាចសុតនឹងតកណាម៉ៃមកឈុតប្រហែល40ដុល្លារអូនមកលើលើខ្លួន1គីឡូបាន50ថែមជូនដុល្លារគីឡូអូនមកគីឡូ50ដុល្លារណាតែអ្នកណាគេមកគីឡូ50លេង1គីឡូស្រីចានោះនឹងគេក្រែខ្លាពីអូនលេង1គីឡូ50ណាប់ចិត្តថាហៅ friend ពីខេតមកលេង friend ថាបានគេលក់ស្កប់ស្កល់នឹងគាត់តមុនឯងមកត្រូវប្រហែលកែវមកប្រហែលខេតតាមកពីប្រាវហៀគឺអ្នកលេងក៏កន្ទុយ50ថាយកគាត់មកទៅចែកគាត់មកអបសុកអញ្ចឹងបែកគ្នាយូរហ៎មកដេករហូតមកសំណុកឲ្យដេញខ្លាទៀតចិត្តកលូតានឹងតម្លៃ170អូនយក3 190ណាប់ចិត្តណាដេញខ្លាអូនយក2ក៏បានដែរ150អូនទៅដេញខ្លាអាចថារស់ស៊ីធម្មតាហើយមកជួយចិត្តដេញផងវិញផងយប់បើជួយវិញផងបានហើយដាក់មាត់គាត់ទៅអាចចំណេញយើងឯងគាត់ដេញមកខ្លាណាគេគាត់ខ្លួនទៀតអញឯងឥឡូវជម្រាបសួរបងបងលោកលេលាបអើខ្លួនសលាបអត់លេលេសនុសអនតាខ្ញុំឯងតលាក់លេខនឹងមែនហ៎យើងមិនឯងតលាក់លេខនឹងអត់តលាក់លេខដូចនៅស្រុកគេកាពិតហើយមិនមែនដូចទេអាមេរិកគឺគេដាក់ទុំជឿហោជាថាស្មានសល់12ទៅ4ហើយណាគេគេស្មុកខ្លាំងម៉េចកុំប្រឡាក់ឈ្មោះម៉េចអីស្អាតណាស់បងទាំង2អរគុណច្រើនអូនលេតម្លៃវា1គីឡូ50អូនបងយកថ្នាំសម្រក100ថែមអីអត់ថែមក្រែម3ដើមទៅតលាក់លេខមកបើយកមកកំប៉ុងក៏បានសលេងគេលក់បាត់ណាប់ចិត្តនេះអឺយកឈុត100ថែមអីខ្លះបងមានប្រម៉ូសិនក្នុងនឹងស្រាច់ទេអូនសម្រាប់តែនៅថៃតិចបាត់បានអូនត
លាក់តលេខមកនោះវាក់ខ្លាខំណាតលាក់លេខយកខ្លាលេខខំ29តលាក់លេខខុសឲ្យខ្លាទៅខំដល់គ្រូយក2នាក់នេះគាត់ងើបមករត់ពេញម៉ៃអាអ្នកខែបមកចរិតអ្នកខែបមកចាំចាំអ្នកគាត់ត្រូវការបងប្អូនណាជាមួយនឹងការប្រម៉ូសិនយកឈប់រាល់ឡាគឺចំណេញខ្លាំងពេញលេខ1គីឡូថែមអីអត់ថែមឲ្យស៊ីឡែនមកណប់ចិត្តថែមកន្លះគីឡូថែមក្រែមឲ្យ3ដើមទៀតនឹកឃើញតែមួយតែទៀតឈប់ថែមក្រែមខ្ញុំលាបមាត់ខ្លួនឯងណាអត់ដែរលក់អីបងរកកំហំប្រមាណលុយបងចង់សួយគេអូនមិនចង់ស៊ីថ្លើមអញបងសំណាំលែឲ្យសោមួយកំប៉ុងបាន70អូន70នេះថាតែងទៅស្អីស្អីយើងហេឡូឲ្យសោទៀតស្អីស្អីយើងកុំຕົកឲ្យអត់ស្អាតរបានទេយកនៅការប្រម៉ូសិននេះគឺបានតែប៉ុន្មានអ្នកគឺខ្ញុំចង់ថាខ្ញុំយកនោះទុយ83យកឈុតអីគេអឡានគាត់យកដេញគាត់យកអីគេមិនយកលេគាត់ថាយើងនិយាយឲ្យមានភ្លេងវតោពីក្រោយមកព្រោះថាគាត់ហងចាប់បត់អីព្រមគេក៏មិនមានទាំងអស់ចាប់ចាក់បត់អូនដូរកលំតាសាក់សូរចាប់ក្បាលដែរគឺវាមានសែតវាតែម្ដងអូនដូរអត់កើតដល់ចិត្តណាអាចចង់សាក់សូរដូចចិត្តមកលើមកបត់ណាសុំតិចគេទុយ96ណប់ចិត្តយកអីគេតែលេខមកបើតែតែញ៉ះហើយតាំងប្តីស្រឡាញ់តាំងប្តីនៅគេមើលអំបាច់ចាំសុំហីក៏តែប្តីយើងស្អែកដឹងតែផ្លែកត្មងអូខេចឹងអ្នកយកឈុត100ដុល្លារចាគឺខ្ញុំមានការថែមជូនចាឥឡូវថែមវេលាឃ្លៀបពីលើមួយទៀតមកឥឡូវលៀបឃ្លៀបមកអូនយកលេខ1គីឡូនេះអូនយកលេខចាឈុតណាឈុត100ដុល្លារគឺបានលេ1គីឡូបានលេ1គីឡូនេះមកនេះហួយរេចណាហងលេ1គីឡូតែមកខ្ញុំជួលដៃគាត់មិនអត់ដឹងចាំថែមឈុត100ទៅអត់ដឹងឈុតដល់អញ្ចឹងចុះលុះហិ50អញ្ចឹងមិនត្រូវតែដឹងទៅលឹះអត់តែតាវិញតែក្រងប៉ុណ្ណឹងក្រងអញសុខចិត្តសុវ័យចឹងឈប់100ធ្លាក់លេខ100ធ្លាក់លេខលេខ1គីឡូថែមអីអត់ថែមកន្លះគីឡូហើយហ្វ្រីក្រែមកបង3ដើមនោះបងហ្វ្រីផ្សេងណាតែក្នុងប្រម៉ូសិនគេក៏មានទេតែបងថែមឲ្យណៃឈប់50ញ៉ាំទៀតចាណោមអត់នេះឈប់100ដុល្លារធ្លាក់លេខណាគេថាអត់ត្រៀតទៀតតែស្រីចា100ដុល្លារធ្លាក់លេខចាមានការមានប្រម៉ូសិនពិសេសឈប់100ដុល្លារធ្លាក់លេខចាស្មើនឹង200ខ្ញុំគិតតែ100ដុល្លារទេប្រម៉ូសិនត្រូវការតែ5នាក់ចាធ្លាក់លេខចាំមើលហើយឈប់100ដុល្លារគឺបានច្រើនតែបងប្អូននេះណាចាបានលេបានខ្លួនបានជាមួយខលឡាជែនបានទឹកអនាម័យមួយឈុតតែម្ដងចាសិត100ដុល្លារត្រូវការតម្លៃលេខបងប្អូនដាក់បត់លើនៅជួយដាក់ពីមព្រះមកស្បត់ពុំបានជឿឡើយពីអញ្ចឹងការប្រម៉ូសិននេះផុតនៅថ្ងៃទី29គឺខ្ញុំឡើងមានការប្រម៉ូសិនហើយចាគេស្រីលេខ02ហ្នឹងព្រមមិនថាដោះបងនឹងយើងធ្លាក់ឯងអូសេរ៉ូសេរ៉ូហ្នឹងស្អីអូនណាំនិយាយស្អីអូនបើយកលេខ02ហ្នឹងមិនបងរៀនជាប់លេខ1ដែរតាអញ្ចឹងអ្នកណាយកលេខឈុតមកអ្នកណាគាត់យកឈុត100ដុល្លារតម្លៃលេខទាំងអស់គ្នាបងប្អូនតម្លៃលេខទាំងអស់គ្នាមកខ្ញុំមានការប្រម៉ូសិនឲ្យហើយចាអញ្ចឹងនៅសល់តែ3នាក់ទេមិនបាន2នាក់ហើយត្រូវការតែ3នាក់ទៀតទេអញ្ចឹងបងប្អូនតម្លៃលេខបានក្នុងឆាតក៏បានក្នុង Line ក៏បានចាគឺចំណេញខ្លាំងតែបានជាមួយនឹងរមបတ်រមលេខបានជាមួយនឹងលេខភ្លេចឲ្យភ្លេចយើងសស្អាតអញ្ចឹងមនុស្សស្រីយើងភ្លេចក៏សំខាន់ដែរសំខាន់ខ្លាំងមែនតើយើងភ្លេចនោះគឺយើងតណាយើងពាក់អាវគឺមានការមានខ្លាំងដែរអញ្ចឹងយើងលៀបនៅពេលព្រឹកងុយទឹកហើយលៀបយប់ឡើងលៀបកលៀនផងលៀបឃ្លៀកផងគឺសលឿនណាហើយបបាក់ក្លឹងឃ្លៀកតែម្ដងបងប្អូនគេអត់ទៀតអញ្ចឹងសេត100តម្លាក់លេខទាំងអស់នេះតម្លាក់ថាសេត100អញ្ចឹងតែម្ដងខ្ញុំទុកឲ្យណាបើលើសនេះខ្ញុំអត់ទុកឲ្យទេចាអញ្ចឹងគឺថាយក100ដុល្លារដាក់100ដុល្លារអញ្ចឹងតែម្ដងនេះស្អប់បត់សាក់សូរុំចិត្តពីក្រុមនោះស្ងាត់ហើយគេជុំប្រគំឲ្យយើងស្ដាប់ហើយសើប្រគំតន្ត្រីពីក្រុម2នាក់អីក៏បានបាត់អីអត់រំទេយប់ឲ្យអូនរំប្រអាអ្នកចិត្តខាងអូនយើងត្រូវទៅខ្វែងចិត្តគេដែរផ្ទះចិត្តខាងសើផ្កាយ3អូនគេអាចផ្កាយ100ចិត្តខ្លួនមកក្រៅពីមកខ្វាន់ចាន់ហ្នឹងគេប្តឹងងាប់រឿងនិយាយលឺហ្នឹងសិនជួអាចផ្កាយមកដាក់ក្បែរខ្លួនផងអ្នកថាអ្នកគេអោទៀតឲ្យខ្វល់ចាន់និយាយថ្ងៃផ្កាយផឹកសិន
អញចាក់អញ្ចឹងអញមានម្លៃមកគេចាក់អត់ជ្រុលអ្នកឯងមកត្រូវការមកអូនណាហេតុតែគ្មានស្រាប់ផឹកផឹកអញ្ចឹងនេះនេះគឺពិសេស $100បងប្អូនណាអញ្ចឹង $100ខ្ញុំត្រូវការតែ3អ្នកទៀតទេបានអត់ប្រម៉ូសិនណាចាបងបងនេះគឺពិសេស $100ចាត្រូវការបងប្អូនតម្លាក់លេខតម្លាក់លេខទាំងអស់គ្នាមកណាតែក្នុងថ្ងៃនេះគឺប្រម៉ូសិនមួយរូបឆិត200តែ100ឯងបងបាយមីគ្រីនឯងត្រូវការបងប្អូនតម្លាក់លេខទាំងអស់គ្នាត្រូវការតម្លាក់លេខអញមកត្រឹមខ្លួនចំពោះបងបងនេះស្រួលតែក៏មានបញ្ហាមុខជាប់ចាមុខជាប់មុខមុនមុខរងដូចកលូតាដូចសាប៊ូខ្លួននឹងសាប៊ូក៏សក់បានអត់អុយច្រើនបានទេអូនបានទេអូនគាត់ថាសេតបងយើងគឺសេតណាគឺមានសេតនឹងអូនណាគាត់ទៅពេញក្នុងសេតហ្នឹងគឺអូនចំណាញ់ណាគឺសេតដែលយើងត្រូវប្រើអូនមានទាំងលេមានទាំងលេលាបក្លៀកមានទាំងសាប៊ូទឹកអនាម័យហើយមានទាំងខូតអេជែនដាក់វាមកកែវទៀតឲ្យផឹកប្រអញមិនសមទេនោះអូខេចានេះគឺជាឈុត60ដុល្លារគឺតែ60ឯណោះចិត្តធំគេទឹកចូលមកធំយកទឹកមកស្មោះនឹងទឹកងើបមកវិលៀងផ្លោកមកដល់ស្មាតូរួចច្រឡំ100មានអវ័យខ្លះណោះចិត្តឈុតទឹកអនាម័យឈុត100វិញបានអត់ដូចយកឈុតអនាម័យយកឈុត100វិញបានអត់បានអូនបានតាសេត100នេះគាត់យកកតុយចិត្ត9កូនសេតលាក់លេនោះមុខចាយស្រដៀងមុខខ្ញុំបងប្អូនគ្នាដឹងនឹងឲ្យបងប្អូនយើងជាតិមុនតែយើងពិចសិមាអណ្ដៅខុសគ្នាគាត់ថាខុសគ្នាខ្ញុំជាសត្វរីអញ្ចឹងកើតមកជាតិនេះខ្ញុំជាចិត្តជ្រៀងរងខ្លួនឯងដាក់ឡានដាក់វិឡាហើយបងនៅប្រទេសជួមកជីវិតអូនអ្នកអូនឯងអាចប្រើជាមួយនឹងឈុតនេះបានណាអ្នកឈុតណៃបយូធីគ្រីននេះគឺល្អខ្លាំងមែនតើណាសម្រាប់បងបងមានបញ្ហាមុខជាប់មុខមុនមុខរោគខ្ញុំប្រម៉ូសិនគឺជូនតែ60ដុល្លារណាគេណាកត់ជូនតែ60ដុល្លារតែឈុតមុខត្រូវការតម្លៃបងប្អូនណានេះគឺជាឈុតមុខបងប្អូនកត់ជូនតែ70ដុល្លារប្រម៉ូសិនគឺតែ60ឯងត្រូវការតម្លៃលេខណាមានបញ្ហាមុខមុនមុខជាប់ធានាប្រើប័ណ្ណ 100% មុខខ្លា2មីក្រូអ្នកណាដែលមានបញ្ហាមុខជាប់ខ្លាំងប្រើបងប្អូនមិនខុសបំណងនិយាយពីថាល្អខ្លាំងមែនតើត្រូវការតម្លៃលេខណាឈុត60ដុល្លារចាត្រូវការបងប្អូនតម្លៃលេខគឺល្អខ្លាំងមែនតើតិចចុះអត់ជើអញអស់បួនកែវគឺតោះបងចាំងខំកំ pl ែងនឹងគាត់តែពីរចឹងតែក៏អូនខ្វល់អីបងជួងឈាមបានអូនចង់ថាយើងជួងឈាមយើងរៀបទៅគឺបាត់ណាគ្រាន់ថាយើងបាត់ពីក្រៅខ្លាំងយើងអូនឯងចង់ថាអ្នកមានមុខអូនឯងមុខជាប់អីក៏ដោយតែមុខជាប់ឲ្យតែអូនមុខជាប់បងហ៊ានតនីឲ្យណាប្រាអូនប្រាត្រឹមតែស្អីនេះកូនឈួតអូនប្រាត្រឹមតែ100វិញអូខេបើអូនអូនប្រាត្រឹមតែមួយខែមុខអូនឯងជាប់បងស្ទើរឲ្យមិនបាត់ហើយអូនឯងមកយកលុយពីចែកខ្វាន់វិញចែកខ្វាន់តនីសងលុយកូនអូនណាឈុតឈុតនៅ my beauty cream នេះគឺអ្នកណាជួងប្រើត្រូវណាអូនតែមុខជួងដាក់បាត់ដាក់បាត់អូនមួយសប្តាហ៍ឡើងទៅគឺឃើញផ្លែខ្លាំងមែនតើបច្ចៈជួងគឺផ្លែខ្លាំងមែនតើអញ្ចឹងមនុស្សស្រីយើងការសើខែតងសម្រាប់ចោះតម្លៃអត់លេបនេះគឺ35អូនលក់នំគ្រក់ទេអត់មានទេនំគ្រក់អូនអូននេះណាលេបនេះបងគិតតែ35ដុល្លារណាប់ចិត្តណាចោះឈុតលេប្រើអីឈុតលេមានអីខ្លះឈុតលែតុំមានអត់ផឹកអត់ផឹកអត់ផឹកអញ្ចឹងផឹកក្នុងបន្ទប់អញហើយមានប្រុសក្នុងបន្ទប់អញច្រើនទៅមើលទេខ្លះហងតែដើមប្រុសអញមានកូនឈួតអញឈួតតែហងនឹងក្មេងជាងអញអូនេះឈុតឈុតលែអស់50ដុល្លារគឺបានប្រួមមួយអូនណាត្រូវការតម្លាក់លែអូនយកអូនយកឈុត50ក៏បានយកឈុតបោះស្បែកចឹងអូនឯងអស់កោសកាស្បែកចឹងអូនឯងញ៉ាំកលូតាវិញសោលឿនជឿចាយអឬខលអាចាយអស់សើវូបយោលៀបលែវាកាន់តែស្ដើងអូនចាអស់កោសកាចឹងជំងឺក្នុងវិញអាចអាចរួយបាត់អត់ធានាអូនធានា30ទៅបានទៅបោអឺអត់បានទេអូន35យកនៅគឺ35តម្លាក់លេខណា35តម្លាក់លេខមកណាប់ចិត្តមកស្រួលខ្លួនឯងសោះតនោះត35មកថែមក្រែមឲ្យមកដើមតើលេខលេខលៀបលៀបដោះទៀតតអូនលៀបលេខលៀបលៀកក៏អីអត់សោះដែរអេលេខលៀបខ្ញុំដាក់ឲ្យដូចជាខ្មាច់ខ្វាន់មកនេះអើយខ្ញុំហាត់ខ្លួន
ឯងហួយអត់ខ្លួនអញទោះស្អីក៏មានថាស្អីដែរខ្លាំងខ្លាំងគេល្អអត់មានទេល្អប្តីស្រឡាញ់ថើបតែខ្លួនបាត់ជើងដល់ចុងសក់អត់មានវិញល្អរបស់វាដែរតាមិនមែនជួមថ្ងៃទេបងម៉ាក់ខ្ញុំជួមឈាមឲ្យតើអូនជួមឲ្យតើជួមឈាមជួមពលឹងថ្ងៃជួមអីក៏ដោយអត់ដេកលើមុខក៏ដោយអូអូនគឺធ្វើស្បែកយើងសឡើងខ្ចីនឹងចាប់ផ្ដើមប្រែប្រួលចាប់ពីមួយសប្ដាហ៍ទៅគឺកាន់តែស្អាតម្ដងបន្តិចម្ដងបន្តិចណាយកមកអូនឯងយកស្ប្រើមើលបើមិនភ្លេចគុណចាយទៅវិញជីវិតមុខជាប់នឹងម៉ែម៉ៃនាងបងជាប់ខ្លាំងណាបងកំពុងសោមខ្លាំងបងបងកំពុងសោជាប់ខ្លាំងហើយគាត់មុខគាត់ស្អាតខ្លាំងណាចូលទីលទ្ធផលគេអស់ចូល15000នេះដឹងមិនដាច់ប្រើអីលៀបត្រូវទេលៀបឲ្យរួយប្រើឈុតនឹងក៏ត្រូវដែរអូននិយាយទៅឲ្យស្បែកមុខមានបញ្ហាស្បែកមុខអត់ស្អាតស្បែកមុខចាស់ស្បែកមុខអាក្រក់ប្រើតែបងរមុខអ្នកអាក្រក់ក្រអូនប្រើលើស្អាតអ្នកមុខស្អាតប្រើតែបាត់ទៀតនីលីលីតើបងវិញអ្នកកូនបងមិនភ្លេចគុណបងមកជីវិតទេបានដឹងថាចាយនឹងនិយាយត្រូវប៉ុណ្ណាអត់ចូលចិត្តអួតផលិតផលខ្លួនឯងតែឲ្យយកទៅសាក់ខ្លួនឯង70ដុល្លារសាក់លើអូនសួរបងលើតែណាត់ចិត្តលើអូនឯងសួរតាហើយផងម៉េចនោះហ្មងផងម៉េចលើតាអូនលើអញ្ចឹងអូនត្រូវការតម្លាក់លេខត្រូវការតម្លាក់លេខទាំងអស់គ្នាចាការប្រម៉ូសិននេះគឺមានត្រឹមតែថ្ងៃទី29ឯណាបងប្អូនអរគ្នាចាអញ្ចឹងយើងជាមនុស្សស្រីទីក្នុងថ្ងៃនេះគឺចំណាញ់លេខ clear លេខ clear តម្លៃម៉ាស់អូនតម្លៃគឺតែ35ចឹងណា clear បងឃើញអត់គឺតែ35ឃើញ clear ចាណែតសពី clear សដល់កលៀនទាំងអស់ចាកលៀនក៏សដែរគឺយើងត្រូវលើក clear អីលើកជើងទៀតហើយ brand នេះខ្ញុំផ្ទាល់គឺ brand ចំខ្វានគិតជូនតែ35តម្លាក់លេខណា35តម្លាក់លេខ30ទៅបង2គីឡូហើយអស់លុយហើយតោះតម្លាក់លេខដូចគាត់ទេតោះលេខលេខមកកុំផកមីមែនលេខលេខមកចុះចុះប្តីវាយជាប់មុខបាត់អត់អឺរនអ្នកភៀស្ពងភៀស្ពងដាក់លក់អំពើហ្នឹងមនេះសុំគេពូថាម៉េចអឺលក់អំពើត្រាំហ៎បងស្រីខ្ញុំចូលកមិនប្តីវាយជាប់មកអត់អញមានតម្លាក់ចុះបាយវាយឲ្យទៅវាយវាយអូនបងចុះហើយបងចុះហើយណាមកមីកូនចងាយព្រើនោះណៃយូធីគ្រីមមកមីកូនអូនអូនឯងប្រាប់បងចុះដល់ណាបងចុះគិតតែ60ឲ្យទេតម្លាក់លេខមកអញលក់70វាលក់60អញ promotion friend អញកុំចេះដឹងអញវាយវាយមកលើអញសុខសុខចិត្តទុកមកផឹកស្រាចេះចេះអង្ស៊ីទៅផឹកស្ងៀមអញអ្នកលក់ចាជើញផឹកហើយខ្ញុំនិយាយណាកុំខំវាអឺកាចណាបងបងអត់កាចទេកូនស្រីមិនដែរកូនស្រីមិនដែរមិនដែរនឹកកូនកូនណាអត់ចាក់បាយមួយថ្ងៃនឹកខ្លាំងមែនតើច្រឡំទៅនិយាយមួយវាទៀតអញឆ្កែមិនដែរមុខស្នាមដោយសារចេញមុនណអូនមុខស្នាមយើងប្រើទៅក៏វាអាចបាត់ខ្លះដែរគ្រាន់តែបើយើងស្នាមខ្លាំងតែបើស្នាមមុនបងធានាថាអាចបាត់អូនស្នាមមុនណាខ្លាំងណាស់ស៊ីទៀតមុខយើងមាត់យើងលាបទៅគឺកាន់តែស្អាតវាមិនថាមើលបងហើយសុបាយចិត្តណាស់ទិញទិញទិញទៀតអូនទិញទៀតសុបាយកាន់ជាងមុនទៀតស្អាតជាងមុនហើយសុបាយជាមួយបងកាន់ខ្លាំងប្រើបានខែអូនក្នុងឈុតឈុតមុខនេះណាគឺអូនប្រើបាន2ខែចាបច្ចៈជូនគឺ2ខែចង់និយាយថាវាមិនមែនជាប្រភេទកាត់ទេអូនប្រើស្អាតមួយថ្ងៃបន្តិចមួយថ្ងៃបន្តិចបច្ចៈជូនអញ្ចឹងណាកាន់តែប្រើគឺកាន់តែស្អាតអូនប្រើចាប់ពីមួយសប្តាហ៍ឡើងទៅដល់មួយខែមុខអូនជាប់បាត់ 100% អូនធានាណាគឺមុខយើងស្អាតខ្លាំងណាអូនបងធានាជូនអូននេះយកឈុត100ហ្នឹងទៅស្អាតនោះសិតជឿជាអឈុតឈុតលេ100មានអីខ្លះថាម៉ែលើកឲ្យកូនស្រីហើយលេងហើយធ្វើចិត្តតលីងមួយថ្ងៃគឺចិត្តដាច់មកដាក់ដាក់ប្តីមកយប់ហ្នឹងកពើគួយនេះគេមើលម្នាក់អញ្ចឹងមានស្ផឹងកូនស្ផឹងកូនទៅញ៉ាំលេងដាក់អេក100មិនបងដល់ប្តីស្រឡាញ់ឈុតហ្នឹងអូនអូនទឹកអនាម័យអូនឯងទិញយប់ណាទិញស្អែកប្រើនៅពេលយប់អូនណាលេខថ្មីណាដាក់លេខថ្មីមកអូនណាឈុតលេខបងបងបងកត់ជូនតែ40ដុល្លារណាប់ចិត្តណាចាទឹកអនាម័យគឺល្អណាអូនប្រើភ្លាមរួមភ្លាមហើយខ្លួនក៏ល្អជាពិសេសវាកម្ចាត់បាក់តេរីធ្លាក់សធំខ្លួនបាត់ដូចគេបេះប្រើអូនណាគឺល្អខ្លាំងណាបងហ៊ានធានាទឹកអនាម័យបាក់ប្រើមិនរួមទេបងសង1000ដុល្លារមួយឈុតហ្នឹងឲ្យតែប្រើឈុតផោះបងបាច់ចាំបាក់ប្រឹងខ្ជិបទៅអាចរុយថ្លៃប៉ុន្មានចាអូនក៏បងគិតជូនតែ60ដុល្លារណាប់ចិត្តបងគិត70តែបងប្រម៉ូសិនចុងក្រោយបងគិតតែ60ឯណាប់ចិត្តណាតម្លាក់លេខមកអូន
ាចអាចរួយសួរចង់ថាអាចអត់មានលែលៀបឃ្លៀកលៀបកាលៀនសអត់ធានាបងប្រុសសទាំងអស់មិញខ្ញុំដាក់លេខឲ្យដូចជុំ100វិញណាត្រូវការលេខថ្មីត្រូវការលេខថ្មីអត់បានតើអូន606មិញលេខដែរតើបងតែគាត់យកមិញយកទឹកអនាម័យគាត់ដូចឈុតលៀបមក50បាតអត់បានអូនលៀបមកអត់បានទេឡានមិញក៏មិនដល់ស្ដាយ20រួមគឺអត់បានទេអូនបងគិត60ពេញណាគឺបងតម្លៃបងពេញគឺ70នេះបងគិតតែ60ឲ្យទេប្រម៉ូសិននេះអូនចង់បញ្ជាក់ជូនអូនអញ្ចឹងអូនឯងព្រឹកណាអូនដល់មួយខែជាងមកដល់ដុល្លារអូនឈុតបងបើមិនល្អលក់ដៃអូនក្នុងមួយខែលក់អស់ប្រហែល2000ឈុតអូនដៃខ្លាំងណាស់ឈុតមុខនេះណាគឺប្រើត្រូវគ្រប់គ្នាទាំងអស់ចាជាសែនមុខជាប់ដាក់ទៅបាត់ដូចគេបេះនិយាយមិនដូចស្នាមទេវតាអញ្ចឹងល្អណាស់កាន់ប្រើកាន់តែប្តីស្រឡាញ់កាន់តែខ្លាញ់កាន់តែខ្មើងជួយខ្ញុំមកបងខ្វាន់បងច័ន្ទស្អាតសាហាវស្អាតតាំងពីយូរមកហើយស្អាតខ្លាំងណាស់អត់ចាអរគុណច្រើនអឺលីណាប់ចាន I love you so much thank you ជួយរៀបឲ្យទឹកណានេះគាត់លេខគេមានលុយកែបានស្អាតដូចបងគាត់អូនលុយ100ដុល្លារមែនណាប់ចិត្តបងឯងចង់ដាក់ឯគេណាប់ចិត្តកូនស្រីមដែលយកឯងបងជួយចិត្តមើលណាស់លោកអរគុណច្រើនអូនបានជួយឯងជួយមើលប៉ុណ្ណាបងសុខចិត្តដែរយកដែរសិចស៊ីបងទៅ50ដែរមែនលាក់លេខកូនស្រីម្ដាយតម្លៃរហូតចុះតើចំណេញអីអត់មិនសិនចំណេញក៏សំខាន់ឲ្យ friend ខ្ញុំបានរួមឲ្យប្តីស្រឡាញ់ទៅគាត់ហានចេះខ្ញុំលក់កម្រខ្ញុំចុះតម្លៃអ่ะបងប្អូនចា៎ហើយការចុះតម្លៃរបស់ខ្ញុំគឺរបៀបថ្លៃធ្នូបំផុតដូចស្អីមិនមែនថែលផលគឺថែជាស្លឹកឆ្នោតយកចាក់វាទៅជាតិមាសក្នុងឱកាសប៉ុនគ្រីស្មាស់បច្ចៈជូនចឹងណាចាហើយការ promotion នេះមានតែក្នុងថ្ងៃទី29នេះចាបច្ចៈជូនកន្លែងហ្នឹងណាអត់អីទេគាត់ចង់តិចណាស់ជួយការខ្ញុំប្រាប់អញ្ចឹងបងខ្ញុំថែមសិតទៅស្តង់ដែរបងខ្ញុំថែម friend ខ្ញុំគឺការចុះតែ5នាក់ឯងខ្ញុំឲ្យ friend របស់ខ្ញុំនិយាយមែនតែសាស្លាញ់គាត់ពេកចាំ friend ទៅហើយមើលតស្អែកទៀតខ្ញុំ live ដល់ម៉ោង8ស្អែកហ្នឹងឲ្យមើលទាំងអស់គ្នាបាច់មើលជូរក៏បានតែ7ព្រឹកក៏បានទឹករួនទ្វាមាសរួមភេទទៅស្រួលដូចមុនអត់អូពូខ្ញុំមិនដឹងឯងពូពូឯងធ្វើតតឹងណាស់វាស្រួលឯងពូណាចាំពូឯងកុំធ្វើខ្ញុំទៀតក្រោយសង្វឹងឲ្យបញ្ចាត់ដួបងស្រីខ្ញុំឯងមានសង្វឹងណាសង្វឹងអញអាចចេះវាយប្តីទេហងណែគនីមអងសង្វឹងវាយប្តីសិនទៅយកលេបឲ្យសមិនអូនខ្ញុំញ៉ាំអស់ហើយមួយនឹងមួយច្រើនអញហែកតិចឡអូនយកឈុតនេះ40ដុល្លារមួយមួយប្រអប់40ណាខូឡាជែន40ដុល្លារណាប់ចិត្តខូឡាជែននេះគឺ40ដុល្លារអញត្រូវការទៅលាក់លេខណាអូនយកកលូតា70ចា70ដុល្លារបើមានចង់ទិញដែរអញយកមកណាក៏បានដែរបាយយកតែទឹកលាណាមិនបាយយកអូនបងអញប្រាហើយអញយកទាំងពីរមុខហ្នឹងមិនស្អាតអូនស្វាមីយើងរួមល្អមកបាត់ក្លិនវាការពារច្រើនយ៉ាងណាអូនឯងយកសេតតែម្ដងទៅអូននេះចំណេញ40ដុល្លារក៏បានពីរមុខហ្នឹងបានជាមួយនឹងទឹកណាម៉ៃបានជាមួយនឹងបរួមអូនយកមួយណាក៏បានណាប់ចិត្តណាអូនឯងយកសេតទៀតចំណេញជាងអូនសុខខាងអូនណែចា៎ខ្ញុំពិបាកចិត្តណាស់ឲ្យតែមើលបងស្អីស្អាតដឹងតែសុខកុំគិតច្រើនអូនយើងធ្វើជាមនុស្សស្រីធ្វើអីក៏ដោយយើងធ្វើតាមអារម្មណ៍យើងខ្លះអូនណាស្រីទៅពេលខ្លះមនុស្សស្រីយើងរងសម្ពាធច្រើនណាច្រើនយ៉ាងជាមួយគ្រួសារផងសេដ្ឋកិច្ចក្នុងគ្រួសារផងមើលកូនផងមើលកូនផងគិតរកស៊ីមានក្រអូគិតច្រើនយ៉ាងតែយើងស្រីម្ដាយក្មេងផងសក់មួយមិនមែនជាជី10ទេជាជី200សក់ទៀតអស់ហលិងក្បាលនឹងឡើងទៅងោតែយើងកុំគិតច្រើនពេកអូនណាមនុស្សយើងកុំគិតច្រើនពេកយូរយូរដាច់សៃខួរក្បាលងាប់បាត់អូនបាត់ឲ្យ150មែន60អូនបាត់ជាប់50ក្រាស់បាត់ធានាធម្មតាអ្នកភ្លេងដាក់ទៅគុំនៅមុខជាប់បើសិនអត់30ក្រាស់ហ្នឹងប្រើត្រូវណានិយាយមែនគេកាប់ប៉ុតល្អជាងបងអត់ចង់សួយគេអូនឯងយកសេតនេះអូនឯងយកអូនឯងបងឯងខ្មៅខ្លាំងយកកលូតាទៅបើមកល្មមទេសម្បុរស្ដាយបាយដាក់ខូឡាជែនទៅក៏សលឿនណាប់ចិត្តណាអូនឯងយក40រៀលក៏បានជែន10,070ស្លាប់ដូចគ្នាអេ70ឯង50ទៅខូឡាជែននោះ40ឯងស្វងកោប្រេនអញតាខ្ញុំឈប់និយាយហេះមីនេះវាលក់សុខឈួរខ្ញុំ
ចង់តែចេះមនុស្សយើងពេលដែលយើងមិនអាចបានអីមកបានអីមកខ្ញុំចិត្តធ្វើជាមនុស្សស្រីពេលខ្លះខ្ញុំយកអារម្មណ៍មនុស្សយើងតើយើងមនុស្សប្រុសខ្លះតើធ្វើជាមនុស្សស្រីមិនដឹងថាអារម្មណ៍មនុស្សស្រីនឹងបែបម៉េចគាត់មិនខ្លះគាត់ពេលខ្លះគាត់ត្រូវការគ្រប់យ៉ាងតែហ៊ាននិយាយផ្ញើពេលចាអញ្ចឹងស្រីស្រីយើងឯងស្ងំតិចថ្ងៃនេះមកពេលខ្លះខែផ្ទុះទុះមកដូចកដានទ្រុងចាអញ្ចឹងខ្ញុំសរសើរមនុស្សស្រីដែលគាត់សំឡាងមានអីយល់ចិត្តថែនេះខ្ញុំសរសើរអ្នកខ្លះអត់ទេចាសុបិនខ្ញុំមិនខ្ញុំមិននិយាយដើមមានអតិជនខ្លះនិយាយកាប៉ុតខ្ញុំសុំតូនមានចាំឈ្មោះគាត់ថាគាត់ណាតែអាណិតគាត់វិញមកខំចង់ហាត់ដេះចង់ស្អាតប្តីខ្ញុំស្អប់ប្តីទៅវិញខ្ញុំស្អប់ប្តីប្រពន្ធគាត់ទិញសិនអូដាក់ប្រពន្ធលុយលុយចាបើគ្នាយកទៅលេងល្បែងយកទៅឲ្យប្រុសឈ្មោះទៅវាខុសបើចំឡើងវិញអត់ទៅលៀបដូរវិញបានអត់អូនយកឈុត50តែលេខយកគេបាត់ជាប់ណែបាត់ជាប់50យកដែរបងនិយាយទៅបងធានាជូនណាខោដល់រៀងខ្លួនហើយនិយាយទៅបងចិត្តមកគិត60ពេញណាស់ចិត្តតម្លៃវាពេញ70និយាយទៅបងតម្លៃពេញ70បាទចុះ10រៀលអញចង់ឲ្យបងលក់ផ្ទះសងគេមែនបងលក់ផ្ទះហើយអញលក់ទាំងអស់មកគិតខ្ញុំក៏ពិសេសចឹងទៅមកសាំទៅចុះតម្លៃក៏ខ្ញុំអ្នកទៀតទិញដែរចាក់ក៏ដូចចាំចាំចាំចូលទិញមកបោះបងអូទិញបានណាទិញបាន25រៀលហើយម៉ាក់សេងទុនថ្លៃមកណាទិញបានអូសេណាឡងចាក់គ្រប់ត្រមម៉ៃខ្វាន់ណាស្រឡាញ់ដៃខ្វាន់កំមុខកុំនៅយប់លហិចពេកកូនកូនស្រីម្ដាយឈុត25ដុល្លារបានប្រួរមួយបានលែមកកំប៉ុងកូននេះនិយាយត្រូវនេះឈុត25កូននេះចាឈុត25ដុល្លារចាក់ដោតមួយបាត់ផ្សេងហ្នឹងអត់ទៅនិយាយកាពុតមនុស្សយើងជុំការអ្នកខ្លះបានទៅនិយាយតែអត់ដែរទទួលការពុតអត់ដែរបានតែនិយាយឲ្យគេប៉ុន្តែខ្លួនឯងទៅធ្វើអត់បានក៏មានដែរហែមខ្វល់និយាយមែនណាអញធ្វើថាអីអញខ្ញុំចង់បានតែកលូតាស៊ីស៊ីថាបានតែអត់អីទេកលូតា110ប្រហែលអត់គេកលូតាតម្លៃមួយឈុតវានេះបងគិតជូន190អូនយក170ដុល្លារអូនតែ70ប្រើបានមួយខែញ៉ាំព្រឹកមួយល្ងាចមួយសលឿនអូនញ៉ាំបែបបងញ៉ាំជារៀងរាល់ថ្ងៃធ្វើតាមបងអញ្ចឹងណាអញ្ចឹងយើងអាសាស្ប៉ាជាមួយនឹងស្បែកឬក៏ដូចជាយើងលាបឡេអញ្ចឹងទៅពេលថ្ងៃពេលអាវែងវែងទៅហើយញ៉ាំជាមួយវីតាមីនអញ្ចឹងទៅគឺស្បែកយើងស្អាតលឿនណាជឿជាក់ហ្មងអូនជឿជាក់អូនពេលស្បែកយើងសមានអារម្មណ៍ថាសុខចិត្តអញ្ចឹងមិនស្អីពេលយើងទៅណាក៏ដោយណាដូចទៅហោប្តីយើងដើរឆ្ងាយយើងគិតគេណានឹកណាម៉ាក់សាណាគុណារីកូនខ្លាចតែគេមានស្រីមកមុខគិតតែប៉ុណ្ណឹងវាគិតអីឯងមិនស្អីយើងហ៎បើចុះបើពេលយើងស្អាតប្តីទៅខាតហ្នឹងស្អាតទៅម្ដងផ្ទះវិញលឿនណានិយាយមែននឹកយើងនឹកអីគេចុះឃើញប្រពន្ធស្អាតហ៎នឹកដំណេកឯងអូនងអន់ថាអីគេដំណេកហ្នឹងតែបើឃើញយើងអក្រក់អូនបែអីមកដេកខាតហ្មងហ្នឹងគិតអញ្ចឹងតែបើស្រឡាញ់បើប្តីស្អីប្រពន្ធណាឃើញប្រពន្ធស្អាតអត់ដេកខាតយូរឯងអូននិយាយមែនជន់ឡើងតង់ចង់ផ្អៀងជន់ឡានណោះដូចផ្ទះសង់ថាហោះបានហោះ100យើងភ្លាមមកចង់គំនុំតាំងពីកាន់ចកោឡានណោះគាត់អញចង់បានដោះថងសាច់សតដូចម៉ែមែនកូនគាត់អញញ៉ាំជាមួយកលូតានឹងលៀបឡេកូនហើយញ៉ាំមើលជារៀងបានខែតបែបម៉ែប្រើភ្លាមបានដឹងភ្លាមអូននេះទឹកណាមួយនេះមកចាំយូរប្រើភ្លាមក៏ដឹងភ្លាមតែម្ដងបែរងចាំយូរណាស់ចិត្តគឺរួមភ្លាមភ្លាមតែម្ដងហិចភ្លាមភ្លាមអើចែកឲ្យកលូតា1ហើយនឹងជិតចិត្តមកបងបងណាលេបអត់ប៉ុន្តែចែកបងគាត់លេលៀតឲ្យមួយណក់ចិត្តណាអត់អីអូនសម្លាញ់សម្រាប់ណក់ចិត្តឯងប្រម៉ូសិនពិសេសហ្មងណក់ចិត្តចាចាតែមុនឃើញម៉ាក់អូនឯងចាប់ដាក់លេខមកចឹងណក់ចិត្តលេអូនឯងលេខចាស់បងសក់វែងវែងលឿនណាកូនហើយចែកចែកចិត្តប្រម៉ូសិនមួយបែបគេទៅណាតែសក់ម៉ៃធំចិត្តវែងម៉ាក់ជួយចិត្តអឺនេះចិត្តស្អាតប្រាប់គេថាគេស្អាតតែគេតាមមើលអើពេលដែលខ្ញុំនិយាយខ្ញុំមនុស្សណាមានរបាត់តែនៅក្បែរខ្ញុំមកគឺលែងគិតអីហើយនិយាយមែនតែការຕົកឆាតមកខ្ញុំមកញ៉ាំលោកតាឡើងដោះស្អាតចាគឺលែងការຕົកហ្មងខ្ញុំប៉ិនផ្ដោយោបល់ឲ្យគេម៉េចគេថាបើសិនជាមានបញ្ហាគេដោមិនបានអត់បើសិនជាឈិតមុខមែនអត់ចេះមានបញ្ហាទេអត់ចេះបញ្ហាទេឲ្យតែឲ្យបងគាត់ទៅនីឲ្យបងអត់ទៅនីតែលិទ្ធរបៀបតាមម៉ៃខ្វាន់ចា
អើពេលដែលយើងខ្ញុំប្រាប់ឈុតមុខហ្នឹងបងប្អូនខ្ញុំប្រាប់មួយឲ្យបញ្ជាក់ឲ្យដឹងណានៅពេលដែលយើងសម្អាតមុខជាមួយសាប៊ូនឹងហើយណាហើយយើងយកសាលីយើងដែលអនាម័យបំផុតមួយកំប៉ុងនោះនេះយកមកប្រិតមុខឲ្យស្អាតទៅទៅបានស្អាតហើយឌីឌីឆ្លាតលាងមុខស្អាតចាំលាបប្រាប់ចឹងហ្នឹងកូនមុខឲ្យស្ងួតផងជួយឲ្យស្ងួតដល់អត់មានតែយកកសែងពូកោជូតទេណាអនាម័យឯងកណ្ដាស់រោមុខយកកណ្ដាស់ហ្នឹងជូតកណ្ដាស់ជូតអើយអ្នកណាដែលគាត់ត្រូវការអូនអត់មានប្តីផងអត់ចិត្តយកឈុត100មានអីខ្លះកូនសិស្ស100នេះខ្វែងខាងនេះមកគួយអីទៅតែខ្សែមានចោលច្រាស់ចឹងយកហែនេះអញតែបងឈុត50មានអីគេខ្លះអូនេះឈុត50ដល់គេគឺមានបែបនេះណាឈុត50មើលឲ្យហើយនេះមានបែបនេះបងលៀបមិនកំប៉ុងលេមួយកំប៉ុងមកឲ្យបាយទៀតអញណាអូចាំសូចដូចកតកតាឡើងខ្ជូតកូនជួយបងអត់សូចនឹងស្អប់បងទៀតបងឲ្យអូនហៅបាយនេះក្លៀនទៀតស៊ីស៊ីហងយកកលាំងទៅណាមីឡាក្លៀនទៀតអត់សងនេះក្លៀនក្លៀនសុបណាទៀតបងចាំសាច់តុក្កតាឡេមួយកំប៉ុងប្រហែលកូនស្រី25ដុល្លារកូននេះម៉ែថែមជាមួយនឹងបរមឲ្យកូនឯងនេះ25ដុល្លារលាក់លេកូនសុំល្ងួយដេកដល់ផឹកស្រាមកម៉ាន់ណាយើងអូខ្វល់ឯងលក់ដូរតមក8ព្រឹកទៅលក់តមក8ព្រឹកឲ្យវារៀងអូយយាឡុកមកចូលនៅក្នុងស្រោបស៊ីម៉ាត់ឡើងស៊ីអេអត់ស៊ីទេម៉ាត់ទេអត់ញ៉ាំទេស្ទិញតាំងពីខែមុនហើយសិតទៅមជ្ឈលអូស៊ីទៅមុនមជ្ឈលអូនធ្លាក់សោប្រើមួយទឹកអនាម័យនឹងត្រូវហើយណប់ចិត្តកុំຕົកឲ្យបាត់បានណាអូនលួចបូនអស់ទៅអាចជួយដេកមើលបាយចិត្តពេកមើលបងខ្វាន់ហ្នឹងហើយណប់ចិត្តអីចឹងខ្ញុំតែងទៅនិយាយចឹងបងប្អូនទាំងអស់គ្នាអ្នកមានបញ្ហាសម្រស់យើងមិនស្អាតក៏ដោយចឹងយើងថែព្យាយាមថែទៅខ្ញុំគិតថាខ្ញុំប៉ុណ្្នឹងក៏ខ្ញុំមិនស្អាតដែរគ្រាន់ថាខ្ញុំអាចរស់នៅមួយប្តីខ្ញុំតែមានសេចក្តីសុខចាគឺគាត់នៅមួយខ្ញុំគាត់ថាប្រពន្ធប៉ុណ្្នឹងទៅរស់ស្អីណាទៀតមានតែនិយាយចឹងចាចឹងយើងថែតមកយើងស្អាតមកធម្មតាយើងស្បែកសទៅយើងពាក់អីក៏ឃើញស្អាតដែរស្លៀកពាក់អីបច្ចៈជូនចឹងយើងថែតមទាំងគ្នាមាទាំងស្បែកខ្លួនទាំងសក់ចាប្រើឲ្យបានទាំងអស់ចឹងណាថ្នាំលេបមកកំប៉ុងប្រហែលបានសអូនអូនឯងប្រើជាមួយនឹងថ្នាំណាហើយកលូតាមកតិចកូននេះជួយហាត់សក់ឆ្នោតអត់បើប្រើបរមឬទឹកអនាម័យមុនបងអូនឯងលាងទឹកអនាម័យហើយអូនឯងចង់ថាអូនឯងប្រើបរមហើយសិនប្រើបរមហើយលាងទឹកលាងទឹកអនាម័យអូយខ្លាំងណាស់ញាក់សាច់តែយើងចង់នឹងមួយប្តីយើងលាបភ្លាមៗហើយ15នាទីចាំមើលចោលណាស់ញាក់សាច់ធ្វើធ្វើមកញាក់សាច់ទីវាញាក់ប្តីញាក់យើងក៏ញាក់ដែរអត់ស្នាហើយវាតាំងពេកអញស្ដាយស្រាបប្រៃអញស្ដាយទេបងតាំងពេកស្អាតដល់បែបទៅអត់ប្រប្រៃរឿងស្រាចាហើយអ្នកចង់ធ្វើការលេលៀបភ្លាកគឺល្អខ្លាំងចាលេលៀបភ្លាកគឺល្អខ្លាំងមែនតើបងប្អូនណាលេលៀបភ្លាកគឺល្អមែនចឹងតែគឺប្រេននាងខ្ញុំតបគឺប្រេនចំខ្វាន់ចាហើយខ្ញុំត្រូវការតំណាងចែកចាយលក់ដូចគ្នាចាត្រូវការតែចំណាយតែ300ដុល្លារអាចលក់បានហើយណាជាមួយនឹងឈុតលៀបភ្លាកនេះចាគឺប្រេននាងខ្ញុំតបគឺប្រេនចំខ្វាន់គឺល្អខ្លាំងមែនតើត្រូវការបងប្អូនឆាប់ចូល account តែម្ដងមកណាសប្បាយចិត្តណាស់ម៉ាក់មើលម៉ាក់ឡាយកុំកាត់ទុកកូនចឹងធ្វើជំនឹងកាត់ទុកបើកាត់កាត់មកកាត់ទុកកាត់មកធ្វើអីកាត់ជាសត្វជ្រូកវិញហ្នឹងយើងកុំឲ្យសុបាយលើពេកចាំមកទៅកុំកាត់ទុកពេកដែរទុកកាត់ជាសត្វជ្រូកវិញអត់គេកាប់ខែខ្ជុំសុបាយលោកខ្លាញ់ចាអ៊ុយមានអ្នកមួយម៉ែថារៀនធ្វើអីតាមអារម្មណ៍ខ្លួនឯងទៅល្អបងដៅនេះកូនឈុត100កូននេះកាត់ស្អីនេះកូនឯងរៀបកលូតាឲ្យឲ្យគេមួយហើយនឹងលេមកប្រអប់ថែមលេខលេខមួយទៅណាកូននឹងប្រែផ្ម៉ែកូនស្រីគឺអាគេមិនស្រលណាស់យើងយើងឈួតអើយអើយតាគួយអើយខ្ញុំជិះមួយអញបត់អញហីអីអងគាត់ជិះមិននឹងក៏បានផងផងមេមិនហងអញហី
ហោះទិញបាត់នឹងដាច់អញមានទិញដាច់ទេតែអញជិងកម្មសិទ្ធិដាច់មកអញជិងបានបាត់អញមាត់អញបេះដូងអញខ្ញុំជិងតាមអញទៅអីអញមកឲ្យជិងមីនេះចុយម៉ោង10បាត់ហើយទិញកលូតាមួយថែមអីថែមក្រែមលៀបចង់ដោះឲ្យមួយបោះបងលៀបបោះបងឲ្យសោមមិនចែប្តីយើងក៏ហោមបិទមាត់យើងឲ្យទៅអឹមដោះហោណៃក៏ហោមដូចគ្នាអើយអីយ៉ាមកអញនេះគេហើយខើញទៅបើលើទៅហើយមិនចង់ឡាក់ដែលចង់ទៅណាមានឆ្នាំថតអត់មានណប់ចិត្តមកកំប៉ុង40បងលៀបឲ្យស៊ីស៊ីហ្មងបងលេលៀបនឹងស៊ីស៊ីហ្មងលេលៀបស៊ីស៊ីអស់90តម្លាក់លេមកលេមកកំប៉ុងស៊ីស៊ីមួយណាប់ចិត្តប្រម៉ូសិនឲ្យណាតម្លាក់លេមកតម្លាក់លេណប់ចិត្តគិតតែ90ឲ្យឯងនេះអត់អាចដេកទេសុខចិត្តឲ្យមកដេកលក់ជួយដេកលក់វាអញចិត្តបងកន្លែងតាថែមឯងចាំមកថែមក្រែមឲ្យពីដេកចឹងសុវ័យណាដេកសុវ័យដេកចាំតែអញមួយសិនអាយខ្វងអាយលក់អីលក់ទៅអញដឹងទេដេកសបងដឹកប្រុសអញចុយខ្លាខ្លាពីរហ្នឹងហ្វិចអត់ដាក់ផៅក្នុងតាថែមក្រែមឲ្យណាប់ចិត្តណាថែមក្រែមឲ្យអូនត្រូវការតម្លាក់លេខមកតម្លាក់លេខទាំងអស់គ្នាចាប្រូម៉ូសិនពិសេសណាចាជាមួយនឹងកលូតាអ្នកអត់ណាត្រូវមានដើមជ្រុកណាមកដើមជ្រុកម៉ៃខ្វាន់ឃើញដើមជ្រុកម៉ៃខ្វាន់ឡើងមូខ្លំតែម្ដងណាគឺមូខ្លំស្អាតចាបច្ចៈជុលគឺស្អាតមែនតែនឃើញធ្លាក់ចមាត់ចំហៀងនេះគាត់ឡើងមកឆែសតនេះហមនេះឡើងឡើងខ្លំមួយចឹងយើងដឹងហើយដូចធ្លាក់ភ្នែកយើងមួយចឹងយើងដឹងមកឃើញដល់ជាស្តាដូចមានកំហៃបោះគឺខ្លំតែម្ដងដល់ស្អាតអីត្រង់ជីត្រង់បើអញអត់ចូលហងណាបានធំជាតិតិចទេដល់នៅបើសិនគីមីអញថាឆែស្អាតទេពេលនេះតែធំជាតិចឹងហើយគឺស្អាតតែឃើញដល់ឡើងឡើងមកខ្លំហ្មងឡើងស្អាតតែម្ដងចឹងខ្ញុំតែញ៉ាំខ្ញុំអត់ញ៉ាំថាខ្ញុំខ្លាចមកកបាត់ណាបងប្អូនខ្ញុំមិនវះកាត់ទេខ្ញុំតែញ៉ាំជាមួយនឹងកលូតាចាស់ដោះខ្ញុំគឺធំជាតិពិតៗបងប្អូនចាខ្ញុំញ៉ាំជាមួយនឹងកលូតាជារៀងរាល់ថ្ងៃព្រឹកមួយល្ងាចវិជ្ជាញ៉ាំ3ដងចាដោយសារចង់បានដើមទ្រូងធំហ៎ញ៉ាំដល់ទៅ3ដងកុំថាមិនស្អីណាគឺចង់បានដើមទ្រូងធំណាស់ស្ទើរជួជឿតាមខ្ញុំគឺត្រូវការដើមទ្រូងធំដូចដូចគ្នាបងមួយតម្លៃ70អូនដល់ខែសុខអត់មានកាហៀងអ្ហខាសឺដល់ហងលេងទៅអញ្ចឹងទៅមីកាហៀងកណ្ដាហាញខ្ញុំធ្វើមីច្រាស់ជើងទឹកបរមលបៃអូនឡៃទឹកបរមបានសັດនេះអើទឹកបរមចាចែកគិតអញ្ចឹងតែ40ដុល្លារណាចិត្តណាចែកគិត40ដុល្លារអូនបានពីមុខនេះគិតតែ40ដុល្លារគេត្រូវការពីនេះបានណាពីម៉ោងតិចអូនម៉ោងតិចម៉ោង1ថាការអូនលាក់លេងមកណាចិត្តអីហ្នឹងថាការតលាក់លេងណាចិត្តណាទៅឡើងនេះឲ្យដល់ឯងទៅឡើងទៀតហើយកុំតើហ្វ្រេនសំមុខវាស្បែកខ្ញុំលៀបមិនអត់បានសោះបងស្បែកខ្មៅកម្រិតណាអូនយកទៅតោនម្ដងមើលកូនឯងយកឈុត100ម៉ាក់ទុកឲ្យមើលកូនតម្លាក់លេងមកកូនតែលាក់លេងចូលឆាំមកចឹងឯងលេងកូនឯងដែរហ្នឹងមែនគេមិនស្រលាញ់យើងយើងជួតតែអាយតែអាយជឿតែបាញ់អីចောက်ត្រុយមកអញប្រើប្រមាណខែអូននិយាយរួមបើថាទឹកអនាម័យពងរួមឯងប្រើភ្លាមដឹងភ្លាមណាអូនណាអូនឯងបែករងចាំយកឯងប្រើឲ្យប្អូនឯងនៅជាមួយមកណាប់ចិត្តតាប្រាភ្លាមគឺដឹងភ្លាមបែករងចាំយូរណាប់ចិត្តបងនិយាយការប៉ិតបត់ចិត្តខកអីពីពិបាកចិត្តញ៉ាំស្រាក្រហមមើលបងខ្វាន់ឡាយទៅល្អហ្នឹងបានថាកលូតាមានឈុតអត់កលូតាមានឈុតណាប់ចិត្តអញគុំនិយាយអឺកលូតាខ្ញុំគេថា3190អញយក3190ឈុតកលូតា3190បងហើយបងបាយអ្នកចាក់ស្រាហ្នឹងចောက်ចុយអីគេមេជាប់ស្រួលស្រួលវិសាច្រាស់ជើងយីរ៉មអីណាយីរ៉មចាំហោអូមួយយីរ៉មនឹងនិយាយនេះយកជ្រុយយកមកខ្លាពីសមកអងថាខ្លា10ប៉ដោយកំរោនៅយូពេប្រយ័ត្នឈឺម៉ាក់ឡាយ5ទីម៉ាក់បិទឯង5ទីម៉ាក់បិទម៉ាក់5ទីបិទទៀតមិនឆ្កែម៉ោង11ម៉ាក់បិទឯង11ម៉ាក់បិទអត់អីម៉ោងតិចអឺចុះខ្ញុំយកសម្រាប់3ឈុតនឹងឆ្នាំអាចឈុត150បានហើយយកសម្រាប់3ឈុតដងអញអស់ស្រា3ដងសម្រាប់3ហ្មង
អូនសម្រាប់បេះខ្ញុំបងសូនអញនេះចង់ថាឈុតសម្រាប់មួយឈុតវាគឺ100ហើយអូនអូនយកឈុត150ផ្សេងទៀតគឺបានឬក៏អញចង់ថាឈុត150ណាបងរៀបមានឆ្នាំសម្រាប់ដែរគឺបងរៀបចំជូនអូនដូចគ្នាខ្ញុំថាបាត់អាយរុយឈុត150បានហើយវាឆ្នាំសម្រាប់3និងឆ្នាំបាត់អាយរុយអាហ្នឹងមួយឆ្នាំសម្រាប់3 100អត់បានអូន160ណាប់ចិត្តគាត់ដល់ពេលទិញយកទៅប្រើទៅបើបលឹងតោះឥឡូវលាក់លេខមួយមកធ្វើបាត់ friend ទៅលាក់លេខមកបើឈួរថា friend ខំមើលអត់ថាទូរស័ព្ទឈួរណាណាអើហងយល់អារម្មណ៍គេចង់លក់លេខលាក់លេខលាក់លេខធ្វើធ្វើបាក់ទិញទាំងអស់មើលបើមនុស្សវាលក់អលឹងណាម៉ៃប្រើប៉ុន្មានខែបោះទឹកណាអូនឯងប្រើបានដល់2ខែអូនប្រើបាន2ខែល្អខ្លាំងណាមួយកំប៉ុងមានប៉ុន្មានគ្រាប់មាន30គ្រាប់អូនមាន30គ្រាប់ណាប់ចិត្តចេះអ្នកគាត់ត្រូវការណាតម្លាក់លេខទាំងអស់គ្នាបងប្អូនតម្លាក់លេខចា៎ប្រូម៉ូសិននេះគឺមានតែក្នុងមានប្រហែលគ្រាប់30ពើបលឹងលៀបបានមួយខែបងហើយបងមើលស្មៃមកឯងទូចស្អាតមែនទូចស្មៃលៀបស្រាមួយកែវដាក់បត់មករ៉ៃណាឯណាគ្រូធូអាយកទៅបាត់ទៀតអីផឹកស្រាម្ដងយកកូនសដាំទឹកផឹកឲ្យបានលុយច្រើនគ្នានេះកូនណាយកមកថតទៀតមនុស្សដៃក្នុងសួយយកកូនស្គាល់ទៀតអឺកូនកលុងតានតម្លៃម៉ាក់កជិនតែ70ដុល្លារណាកូនណាត្រូវការកូនតលាក់លេខបានកូនស្រីត្រូវការកូនលាក់លេខមកបងអើយអានេះរៀបពាក្យហ្នឹងអឺបងមានរៀបលាក់យកក្នុងសួយអូនលៀបត្រឹមតែមួយសប្តាហ៍គឺឃើញផ្លាយតែម្ដងអូនបងចាយ៉ាតូចមួយណាកូនបងសម្រោលោកមិនអឺកូនស្រីឆ្នាំសម្រោម៉ាក់ឲ្យមកជួបស្អីអានេះម៉ាក់លក់300ដុល្លារណាកូនត្រូវការកូនតែនេះបងវិញក៏លោកបានប្អូនពោលឿនកុំមកជួបអញគ្នាបានប្រយោជន៍ទេមីកូនយ៉ាងណាទៅរកប្រុសឲ្យបានសិនអឺកូនឯងយក3ម៉ាក់គិតជូនតែ100ដុល្លារឯងកូនខ្ញុំចាំដេកមកតិចណាស្មៃល្អតែម៉ោង11ទៅហើយអូនតាណានอนស្អីបានគេធ្វើយកជប់នេះយកឈុត150 010បងកូនទៅជន់លេខគេទៀតអស់ឲ្យស្រាហ្នឹងឯងសឡឹងយូរហ្នឹងអន្តរាគមមួយឯងមើលកលូតាមួយកំប៉ុងហ្មង70ដុល្លារណប់ចិត្ត70យកតម្លាក់លេខមកណប់ចិត្តឯងមិនឃើញណប់ចិត្តឈុត150 73 78 29ណាឈុត150គេខលតែឯងលើកអត់បងអានៅនៅក្រៅប្រទេសមែនអ្នកបងប្អូននៅខ្មែរក៏អត់ដឹងហេយល់មិនអត់ទេតែចូលតាម៉ាក់និយាយទៅចឹងទីចង់គាត់ចុះមួយប្រហែលអូនឈុត150មកឲ្យខាងបកកូនម៉ាក់ខោទៅអូនឯងអូនឯងជួយនិយាយផងបើមានគេមិនស្រលាញ់យ៉ាងយ៉ាងឈួរតែអរតាមឯងអីកូនស្រីឯងកូនស្រីកូនឯងយកនេះទៀតអីកូនកូនស្រីមានម្ដងលេខកូនឯងលេខមួយណាកូនតម្លាក់លេខម្ដងទៀតមើលមកប្រាប់ជួយដល់ម៉ាក់ដែររៀបឲ្យអត់អីហ៎ខ្លួនឯងឲ្យគាត់ទៅម៉ាក់ដែររៀបតតដៃឲ្យជួយ150មានអីខ្លះម៉ាក់បណ្ដឹងចាចាប្រាក់ចឹងណាដឹងយកទៅឲ្យម្ដុំណាស៊ូគេចឹងហ៎ម៉ាក់រៀបបាត់ណ៎យកគេសេតឲ្យគេកតុយ63យកអីទៀតហ្នឹងគេមិនខ្វល់អាចដេកស្រួលវិញសំខាន់ណាស់ហ្នឹងចុចគេណាអញផឹកដេកស្រួលស្រួលនេះឲ្យលក់តឯងគូប្របាក់អញចង់ប្រវាយអាខាងអ្នកផឹកហ្មងវាចង្អាយដោះឡើងធ្លាក់ឡើងដល់ចកេះហងឯងនេះត្រង់កូនពីនឹងចាស់បណ្ណាទេអូខ្លាអឺសម្រាប់ចូលស្តុកហើយអត់អីប្រាប់ទៅថាគាត់ថាខ្វះបើជើងគាត់មួយអត់អីខ្ញុំឲ្យទៅខ្វះចាំគាត់ឲ្យបង
អត់សាច់ស៊ីហើយអ្នកស៊ីអីហើយមិនដឹងថាអញអត់សាច់ដេកបើអត់សាច់ដេកលពុកអញឈឺមកហើយនេះសាច់អញទៅគោបាននេះហើយឈួតទេអត់មានគ្រាប់ភ្នែកអត់បស្រីទេអាគ្រាប់ភ្នែកខ្វាក់អាគ្រាប់ភ្នែកអស់អាខ្មៅនៅតែអសនអឺចង់ថាអ្នកដែលថាគេទៅគេនឹងមានមើលរੂខ្លួនឯងហ្នឹងបច្ចៈជូនទីមកចង់ប្រឡាក់ទេពូម៉ោងស្មោះហ្នឹងខ្ញុំត្រូវមានពេលវេលាមានស្អីសុកខ្ញុំអញ្ចឹងអត់ប្រឡាក់ជាមួយទេខ្ញុំអស់អារម្មណ៍ជាមួយប្តីទេចាអស់អារម្មណ៍ផ្លូវភេទទេឯងកុំមកច្រឡំឯងទៅគេណាទៅប្តីមួយជុំទៅទៅទៅស្អីគិតនេះកលូតាមួយដបថ្លៃហ្មងអូនកលូតាមួយកំប៉ុងបងគិតជូន70ដុល្លារ70ណាទៅថាតែនេះជូនសុស្ដីអូនអត់តង់គេងស្មើនឹងចុងអត់មើលខែប្តីជុំលុកទេទិញតបងបងគិតជូន70អូន70ថាកាតលាក់លេខណាគិតតែ70ដុល្លារទេគេមិនស្រួលអញ្ចឹងញ៉ាំឈួតតែអញ្ចឹងអូនឯងយកឈុត100ណាប់ចិត្តណោះឈុត100ណាគេមិនស្រួលអញ្ចឹងសាកលូតាមួយទៀតណោះទៀតឯងណាប់យកកលូតាខែមួយទៀតណាកលូតាមួយទៀតខ្លាចបើសុខភាពសន្តោសណាធនីជុងបើសាកលូតាក៏យកកលូតាមួយទៀតឯងនោះឯងជុកទេ66បើសិនញ៉ាំទៅអត់ស្អាតដូចខ្ញុំអត់សូរដូចខ្ញុំមិនបាច់និយាយមួយខ្ញុំទេបងតាគេងធ្វើមិនដឹងស្អាតហើយចឹងដេកចុចទូរស័ព្ទស្អាតណាស់បងណាចាំថាអ្នកគាត់ធ្វើការជាមួយទឹកអនាម័យបងប្អូនត្រីស្មានគួរចូលលាងម្ដងហើយតើទៅយើងធ្វើអីអញអូបងបាច់ខ្លាចទេបងទីនីឲ្យណាដល់ខ្ញុំមកបងវាកាត់អស់លុយទៅ10000សារឲ្យទៅញ៉ាំឆ្នាំស្បៃសចង់ថាកលុតានេះធានាជូនបងត្រឹមត្រូវធម្មតាផលិតផលឲ្យនាំចូលមកបងចាំតែតែចាតម្លៃដូចស្អីគឺប្រើល្អខ្លាំងបងធានាជូនចាប្រើគឺស្អាតតែម្ដងស្បែកយើងអបះពួយទៅអស់គ្នាចង់និយាយថាវាជាវីតាមីនជំនួយស្បែកឲ្យស្អាតទេបងអបះពួយខ្ញុំញ៉ាំរាល់ថ្ងៃបងអើយញ៉ាំរហូតណប់ចិត្តអីញ៉ាំលុបផ្សាយហ្មងវាឈុត100ក៏នេះអបញ្ហាអីទេអញ្ចឹងអ្នកណាដែលមានបញ្ហាចង់បានប្តីស្រឡាញ់ប្រើទឹកអនាម័យចាទឹកអនាម័យសម្អាតទ្វារមាសតម្លៃគិតជូនតា40ដុល្លារទេណាប្រើល្អខ្លាំងមែនតើទ្វារមាសយើងរួមខ្លាំងចាហើយក្លិនក៏ល្អគឺល្អខ្លាំងតម្លៃគិតជូនតា40ដុល្លារទេបងប្អូនត្រូវការតម្លាក់លេខបានចារួមអត់បង50មានបរួមទៅដល់ចិត្តតម្លាក់លេខមកនេះឲ្យបរួមមួយនេះអត់ស្ដាយស្នាទៀតអ្វីឲ្យបរួមមួយណាចាគិតតែ50ដុល្លារឲ្យបរួមមួយអូនធ្វើការតម្លាក់លេខមកអានចាចាអរគុណច្រើនអូនតាមចេញចុងនឹកបងខ្វាន់ខ្លាំងនឹកដូចគ្នានឹកដូចគ្នាចិត្តនឹកដូចគ្នាចា៎អ្នកគាត់ត្រូវការតម្លាក់លេខបានបងប្អូនតម្លាក់លេខទាំងអស់គ្នាបានចា៎អ្នកគាត់ត្រូវការតម្លាក់លេខមកណា30000មិញ390បង390ចា៎អ្នកគាត់ត្រូវការឈុតមុខដូចគ្នាឈុត100មានអីខ្លះប្រម៉ូសិនហ្នឹងអូនឈុត100គឺចំណេញខ្លាំងណាស់និយាយមែនអូនគឺអូនមានគឺចំណេញខ្លាំងនេះសារអីគឺយើងបានប្រម៉ូសិនច្រើនឈុតហ្នឹងគឺឈុតមានឡើង200ដុល្លារមកគិតតែ100ឯងអូនមកបងលើកឲ្យមើលហិចពេញហើយបើតាបិទម៉ោងលើហីបិទម៉ោងបិទគេងរហូតមានអីទៅបង11បិទភ្លាមយីមែនមួយលើ10នាទីទៅអាលើទៅអញ្ចឹងទៅដេញលក់ទេហ៎នេះដេញមិញមិញបានលុបទៅស្អាតណាស់ចិត្តអរគុណច្រើនទឹកអនាម័យមានទឹកអនាម័យអត់មានទេអូនបងឯងយកអត់យកព្រមអត់ដាក់ទឹកអនាម័យឲ្យបើយកព្រមបើឆានពីនេះអត់មួយអញ្ចឹងឲ្យយកមួយណាក៏បានអញ្ចឹងអូនផាន់មាននឹកខ្ញុំអត់នឹកទាំងអស់កូនណានឹកតែអូន
ខ្ញុំថាយកសម្រាប់បីឆ្នាំបាត់រួយ150អ្នកបងឲ្យតាអូនឆ្នាំសម្រាប់បងឲ្យតាខែកូនហ្នឹង2 10ខែអូន20ខែជាង30ខែបងកើតចានេះសិត100ណាបីនឹងឆ្នាំបាត់អាចរួយ150ឲ្យគាត់ហើយតាបាត់អីគាត់តែលេខហើយហីអូននេះសេត150ណាចេះសេត150តម្លាក់លេខណាសេតអូសេត100ដុល្លារសំទោសត្រឹម150សេត100អូនតម្លាក់លេខចង់បែកចង់មកឋានមកមើលឲ្យហើយនេះមើលឲ្យហើយមើលឲ្យតម្លាក់លេខមកអូនសេត100ដុល្លារមើលខ្លួនឯងណាគឺសេតបាត់នឹងអូនចាំចាំ20នេះមកអត់មានអូនចាំ20នឹងចាំ20នឹងអត់មានប្រមោសសិនតែ20អីគេអូន20ដុល្លារអីគេបងមានអត់មាន20ដុល្លារបន្តបងមានលក់20ដុល្លារមានឯងដល់ចិត្តណាគឺបងមានចាក់ពី25ដុល្លារឡើងទៅបងណាបាត់អីរួយតែឡើយថាមកវិញខ្ញុំឆ្លាញ់20មានមិនឆ្លាញ់ស្អីអូស្គួតចឹងដែរម៉ែអូហេអញឆ្លាញ់ហាយហ៎មកខ្ញុំឆ្លាញ់យើងហើយតម្លាក់លីចឹងធ្វើការរបស់ហ្នឹងអត់ទេខ្ញុំមកវិញខ្ញុំឆ្លាញ់អូស្រាប់កុំចុះទៅដឹកមកអូស្រាប់200អឺតាមចម្រោះអញ្ចឹងនឹងរកដាក់ឲ្យបងដាក់ជាមួយនឹងកាហ្វេសម្រោះឲ្យណាចានេះគឺជាសេតឈុត60ដុល្លារអូនគឺបានជាមួយនឹងឈុតមុខចាឈុតមុខនេះគឺល្អខ្លាំងមែនតើអូអ្នកមានបញ្ហាមុខមុនមុខជាប់មុខរើប្រើគឺល្អខ្លាំងតែតម្លៃគិតតែ60ដុល្លារអូនត្រូវការតម្លាក់លេខណាអ្នកទេទៅប្រាប់ខោចង់អត់អីណាចិត្តយកទៀតសំមានប៉ុណ្ណឹងឲ្យប្រឹងទៅស៊ីយកទៀតកុំឲ្យខាតអូនប្រាប់ព្រះព្រះនឹងកុំឲ្យពេកគេនឹងកុំឲ្យគាត់ភ្លេចខ្លួនយើងត្រូវចាំកុំក្រឲ្យសោះកុំក្រកុំក្រឲ្យសោះកុំក្រអាចិត្តកំណត់ហ្នឹងមានចុះកុំក្រឲ្យសោះថាយើងកុំក្រឲ្យសោះកុំក្រពិបាកកុំក្រឲ្យសោះផ្ដាំឈុត100មានអីខ្លះអូមានប្រៃសោះតែកុំរួមរែឲ្យសោះហើយយើងប្រាំងអូនគ្រាន់ថាពួកយើងធ្វើតែប្រាំងអូនយើងអាចទៅដល់ពេលវេលាថ្ងៃថ្ងៃសម្រាប់បោះសំខាន់ណាស់ណាយីមែនអូនពេលវេលាថ្ងៃថ្ងៃគឺអាចខ្ញុំចង់ឡាប់50អីគេនេះចុះ50ក៏មានបែបនេះអូននេះគឺយើងបានជាមួយនឹងប្ររួមហើយនឹងលេខ3កំប៉ុងណាអូនគឺយើងបានបែបនេះគឺចំណេញខ្លាំងដូចគ្នាអូននិយាយឡើងត្រឹមគ្នាមិន100ឈុត100មានបែបនេះអូននេះនេះឈុត100ដុល្លារនេះឈុត100ដុល្លារគឺមានបែបណាគេណាគឺមានបែបនេះគឺបានជាមួយនឹងខលឡាជែនបានជាមួយទឹកអនាម័យលេលៀបក្លៀកលេ1គីឡូទៀតញាក់សាច់ណាស់លេលៀបក្លៀកណាស់ឃើញអត់ឃើញសាច់តែម្ដងនេះ100ដុល្លារទេបានខលឡាជែនទៀតតម្លាក់លេខអូនខ្ញុំក៏ធ្វើអត់បានទេបងអាយ៉ាមកដល់លេខមកប៉ុណ្ណោះ25ដាក់លេខមកទិញហើយតើបងបិទលើអត់យកលេខមកសលេខមកសាប់25បានជាមួយនឹងចែកបាក់បែបនេះអូននេះនេះឡើងរឿងធៀមឲ្យកូនស្រីមិនដែរឲ្យឡាប់មួយមុនជប់ឡើងកោះខ្ចន់អូមានទឹកអនាម័យប្រើម៉ាច់ហើយចេញពេលណាមកចេញពេលណាមកចេញពេលណាចង់និយាយប្រុសលៀមដល់លៀមកូនចង់បានកលូតាភ័យតលាក់លេខមកជួយ20ដុល្លារប្រម៉ូសិនពិសេសធានាជូនណប់ចិត្តណាគឺអត់មានក្រុមនឹងទេយកឈុត51ទឹកអនាម័យតម្លាក់លេខអីក៏អត់អីក៏មកឲ្យទៅឈុត50ទឹកអនាម័យផងតម្លាក់លេខមកដល់លឿនតាតាឥឡូវខ្ញុំឲ្យចេះតាលឿនតិចឈុត50ម្ដងណែ50តម្លាក់លេខមកណែហត់ណាត្រូវការ2អ្នកទៅច្រែងបាត់ទៀត2តម្លាក់លេខ2អ្នកត្រូវការ3អ្នកឯនេះឈុត50បាត់ទឹកអនាម័យ1 20តម្លាក់លេខទៅយក005ណរិយាមកចិត្តដាក់ទៅបើណារីយ៉ាអញ្ចឹងឈុត50ដុល្លារឲ្យទឹកអនាម័យមួយតម្លាក់លេខមកអូយរួយងយលើកឡើងឈុតដៃលើកវា20បានហើយបានទេអូនដល់ថាខ្ញុំលក់បើថាខ្ញុំចុះគឺខ្ញុំចុះគឺ25គឺតម្លៃមកចុះតម្លៃតម្លៃគឺថេតែម្ដងវាខ្លាំងជាងការនិយាយតម្លាក់លេខយកកូនកត់លេខម៉ែណាប្រើទៅសោយដេកអញ្ចឹងផលិតផលរបស់ខ្ញុំហ្នឹងនិយាយមែនប្រើគឺល្អខ្លាំងទឹកអនាម័យណាបងប្អូនប្រើភ្លៀងអស់តែ40រៀលប្រើបាន2ខែប្រើភ្លៀមគឺរួមភ្លៀមក្លិននិយាយមហាសែនល្អល្អពេញ24ម៉ោងគឺស្រស់ស្អាតប្រើភ្លៀមក៏ដឹងភ្លៀមតែម្ដងគាត់លៀងទឹកឲ្យមានអារម្មណ៍ថាអុយយកទៅប្រើសិនបណ្ដឹងចាធានាជូន
គឺល្អខ្លាំងណាស់រួមលើកំមុំម្ដងនិយាយថារួមខ្លាំងមែនតើគាត់លេខគាត់ទឹកអាណាទៅ50បកជូន50កទី81អ្ហ៎សិតទិញគុំស្ដាយល្អមែនគ្នាទិញចាំទៅហ្វេនអ្នកលេខគាត់កលូតាងខលអាចារ្យខុសគ្នាមែនកលូតាងខលអាចារ្យខុសគ្នាអូននេះជាកលូតាងកលូតាងតម្លៃ70ណាចាគឺជាប្រភេទញ៉ាំញ៉ាំព្រឹកមើលលឹងវាដោះធំចែកខ្វាន់ដាក់ទឹកធំប៉ុនចែកខ្វាន់មកបងណាចាអរគុណច្រើនអូខេខលអាចារ្យតម្លៃនិយាយឡើងមួយដេកអូខលអាចារ្យនេះតម្លៃទៅ40ទេអូន40ណាឆុងញ៉ាំជារៀងរាល់ថ្ងៃដល់បងហើយមួយបាត់បានឯណាទីដល់សក់ដល់ដល់ខ្ញុំមិនដល់សក់ឯងតម្លៃរបស់វា35អូនបាញ់ទៅណាដល់ទៅនឹងនេះ35តកាដាក់លេខឡាយវា50បងមូលលក់35ចន្លោះមាត់ចឹងដែរបងនៃ3កប៉ុងហេតុបកណាមកពើទៅណាចង់មកឆ្នាំស្រកអត់ទៅ2អ្នកទេណាប្រមូលសិនទឹកណាម៉ៃនឹង50បានអត់ចង់មកឆ្នាំស្រកយកវាឲ្យសូ50 25បានអីខ្លះបានលេខមកកប៉ុងឲ្យនឹងបរុំស្វាមីបរុំស្វាខ្លោទ្វាអស្វែងមិនកូនអញម៉ាក់ចង់បានទៅទឹកបរិមទ្វាខ្លោចេញកូនអំរិះវាខ្លោអត់មានខ្លោពីណាមកសោកខ្លួនវាខ្ញុំច្រឡំមកប្រុំទ្រាមមាសនេះសេតដល់ក្រើហ្នឹងសេតអីហ៎អានេះមួយដេកចង់ងាប់បងផឹកមួយអានអីផឹកអីហ៎យកទៅទៅណាផងផឹកអញផឹកទៀតសេតអស់បងកែបាត់ឡើយអូស្រងស្រងអឺចង់បានឆ្នាំសម្រោសម្រាប់លេខភ្លាករៀបឲ្យខ្ញុំ50បានអត់អឺចង់បានសម្រោមកខ្វាន់ស្អាតអរគុណច្រើនកូនស្រីចាចឹងអ្នកគាត់យកសេត50ដុល្លារទៅលាក់លេខហើយណាបងប្អូនទាំងអស់គ្នាចាបងលេខមកកន្លងបងណាទៅកណ្ដាលមកខ្ញុំមកហើយមានលេខមកកប៉ុងបងឯងស្កាប់ស្កាប់មកស្កាប់បងមានអីខ្លះបង50អូយហ្វេណៃហ្វេណាប់ចំណាត់ខ្វាន់ទីឬនេះអលែអនឹងដឹងហត់ទេមិនដឹងម៉ែវាហត់ទេមានចៅកូនចង្រៃចៅកូនបើគេមានចង្រៃកូនអញហត់ណាស់ម៉ែហៅទៅផឹងទៅយកមកកូនចង្រៃបងទៅសេបបានទៅទីចប់អញណាកូនឈប់លក់ទៀតហាដល់មកអញហូលីដេអញហើយចិត្តមើលបងណាស់ឲ្យថ្ងៃនេះសម្រាប់ចិត្តថាតេញហើយចង់ស្អាតថាណាគេប្រាប់ទៅឆ្ងល់ហើយណាទេសួរចែកខ្វាន់ឆាប់ចូលអខោនចែកខ្វាន់ចាំបានប្រាប់គាត់ទៅបាត់ចិត្តតេទៀតសួរវាមកវាប្រាប់ទាំងអស់ចាប្រៃនឹងរបៀបម៉េចប្រាប់ភ្លាមធ្វើតាមប្រៃមិនស្រឡាញ់ទេតែឲ្យមករឿងចែកខ្វាន់និយាយមែនកូនស្រីនេះកូនម្ដាយឈុត50កូនស្រីកូនឯងមើលផងណាកូនណាម៉ែហត់ណាកូនប្អាគឺពេញទៀងថាម៉ែឈួតរងឯងចិត្តខាងកូនស្អប់នេះអាចចឹងណាយកកូននេះរងឯងហង50មើលហើយកូនលើស្អីទេហើយកែមកដាក់ដៃមកអាឡូវប្រហែលធ្វើយើងទៅណាខ្លាំងទេអូយដារ៉ែនេះហើយល្មិចនឹងហ៎សអទាំងលើហើយសអទាំងក្រោមទៀតល្មិចអ៊ីទៅកាត់ពុកមាត់ចេញឡើងសក់សក់អស់ហំឃើញសក់អស់ហើយមិនទៅធ្វើតាសាគេបាក់ស្មូវវិញហ្នឹងទៅពេលទៅអញខ្លាចខ្ញុំមកដេកខ្លាចអញខ្លាចប្រៃអញខំតាគេឲ្យទៅយកបរួមថែមយកលេថែមបរួមដល់ឃើញដែរបងមើលដែរអរគុណចាស់នំចិត្តដែលចុចចិត្តអរគុណចាស់នំចិត្តណាទិញព្រើកំមុនស្រឡាញ់ចុចចិត្តឥឡូវរហូតដល់ស្រឡាញ់ហើយទិញព្រើទៀតស្អាតទៀតអត់ដូចមុនទេអូនប្រៃហើយយល់ទេល្អខ្លាំងមែនតើណ៎នេះគាត់ត្រូវការតម្លាក់លេខណាប់ចិត្តណាត្រូវការតម្លាក់លេខមកទាំងអស់គ្នាមកអញ្ចឹងបើទឹកអនាម័យអូយដូចមកពីឋានប្អូនអញ្ចឹង5ភ្លាមឃើញប្អូនទាត់សៃភ្លាមទាត់ភ្លាមមិនខ្ញុំនិយាយថាអូយយុយយុយអញ្ចឹងយកសៃសៃយើងនេះសៃសៃយើងឆ្ងល់មកធ្វើនៅក្នុងមុំកំពុងនៅចិត្តប្តីធ្វើយុយយុយដាក់ប្តីមួយមើលប្តីសោចចុកមាត់លើអត់ទេធ្វើអូយបងកុំលេខថ្លៃហ្មង
តាមរយៈលេខ3មហើយអូនឯងយកសេត100ដុល្លារមកទៅមកដាក់ចម្រោះឲ្យអូនសេត100ล้านទៅកូនតាអញស្អាំបានទេកូនឬនេះគឺសលេងម៉ែខាងក្រៅទេកូនដាក់លេខឲ្យអូខេសុំថែមក្រែមមួយបានអូខេយកទៅដាក់ចិត្តឲ្យមួយក្រែមអីឲ្យទៀតថែមដាក់ក្រែមអញនឹងអត់ពីបងនិយាយល្អមើលណាស់និយាយទៅចឹងតានិយាយតែអញ្ចឹងបងអានឹងលេងបានទៀតបងស្រីដល់ទៅយូធីនឹងដងក៏សើខ្ញុំបងគេទិញគេញឲ្យទិញរួចបងគេញឲ្យទិញរួចហើយទិញបងហ្នឹងហើយចែខ្វាន់ញ៉ាំសម្របប៉ះពោះអត់ចែអត់ប៉ះពោះទេប្តីស្រឡាញ់ជំនុនដាក់អីសាឡូននឹងដាក់អីសាឡូនមិនខ្វាន់ដាក់អីសាឡូនចែអញ្ចឹងឲ្យតូចអញ្ចឹងដាក់ចែអស់លើពុកទៀតចែទាំងអស់ចែទាំងអស់ម៉ៃខ្វាន់ចែទាំងអស់កូនស្រីចង់ខ្វាន់ស្រីអស់ហើយបើកូនមិនចេះថែទាំអត់បានទេកូនស្រីមិនដែរកូនអាចប្រឈមនឹងការលែងលះណាកូនដាក់មេដៃចៅបងអាចដូរខ្លួនឲ្យចេញទឹកអនាម័យបានអត់បានតែកូនស្រីមិនដែរចង់បានឈំរយកកលូតាអត់ម៉ៃដាក់ឲ្យកូនចែម៉ៃរៀបចំតាមឈុតនឹងណាម៉ៃរៀបឲ្យកូនសេមរ៉ាឡាម៉ាក់ដាក់ម៉ៃដាក់ចេះឲ្យកូនឯងមើលហើយបើបកាយគ្នាណាកូនណាបកាយម៉ៃវាយខ្លួនឯងម៉ៃប្រាប់មុនណាអត់មានបកាយគេថាគេអូចេះចុះឲ្យប្រាប់ហើយកូនមកមកសិនឲ្យចឹងមកសិនខ្លាំងមកឯងឃើញយើងឈុត100កូននេះម៉ៃឲ្យចេះណាឈុត100កូនម៉ៃឲ្យកលូតាលេហើយកលេលៀកព្រាកមួយចំណេញជើងឯងឃើញក៏ឯងឃើញដឹងតែចំណេញឃើញអត់ឈុត100កលូតាឃើញនៅឈុតម៉ែមានអីអានេះ6បុកទៅឃើញម៉ាបុកទៅឃើញ150បុកចឹងណាគេបុកឃើញ150អត់ឃើញខាត់ម៉ាខាត់សាជម្រាលអោ10ថ្ងៃឃើញម៉ា10ថ្ងៃឃើញ100អោខាត់ជីអ្នកមានពេលណាស្អែកស្អែករហូតនិយាយឡើងញាប់ចិត្តមើលនឹងមើលហើយមកខ្ញុំអត់ចេះប្រើរួមទេប្រើមិនអូយកូនឲ្យកូនប្រើលើម៉ែខ្វាន់ដាក់ពេលថាព្រឺក្បាលអីងើយយីយីខ្ញុំទៅហាក់បីយយគេបើបោះស្មន់នេះទៅប្រូហ្វាល់ដល់ហើយដល់ខ្ជុចហ្មងស្អាតណាស់មែនតើបើមិនមកដើរលេងអីស្នងណាអូនទៅណាឥឡូវចង់ទៅណាអត់នេះធ្វើឲ្យមកគួយលុកមុខឲ្យទៅគួយអត់អានេះគួយប៉ាក់មុខទុកព្រឹកឡាយស្អែកទៀតហើយលើឈុតមិនដែរទីទីដានធំជាងខ្ញុំងាមខ្ញុំចេះឆ្លាអញចេះស៊ីសងឲ្យបានដេកពូនតដេកយើងទៅទៀតខ្ញុំសុបងហើយខ្ញុំដោះតានេះដាក់គេហ្វេនតដល់ខ្មួយខ្ញុំសម្រាប់ឲ្យខ្ញុំប្រាប់ចឹងតែមកអត់ហ្វ្រីតហ្វ្រីតាំងទៅបងព្រោះព្រោះក៏មកគេមិនស្រោនឹងយើងយ៉ាងស្រួលតចង់បាំងក្រែមឯងចេះខ្វាន់ឲ្យទៅក្រែមទៀតដោះឯងដាក់ទៅតញុយញុយញុយមែនពោះឆ្ងាញ់ហ៎បងស៊ីស៊ីចឹងម៉េចចាយខ្ញុំអត់ចាំតែអត់ស្រោះឲ្យគេខ្លួនទៅដាក់ត្បៃទៅស្អាតហើយបងបារាំងអាចអញ្ចឹងចានគាត់ថាម៉ែឯងឈប់50ណាម៉ែឯងដាក់ទៅទឹកម៉ែឯងដាក់ទៅស្ក្រាបឲ្យទៀតអត់ទេដាក់ទៅទឹកឲ្យតាកូនគាត់ដាក់ទៅទឹកទៀតហ៊ឹមក៏ឯងវាយលើកូនម៉ែឲ្យទឹកខ្លួនឯងណាកូនចាយនៅក្រៅស្អាតណាស់ចង់ដឹងដឹងមកអត់តមានប្រពន្ធទៅដឹងមកយកលើណាបងខ្ញុំជិះចិត្តបងណាស់អរគុណច្រើនអូនឡើងក្តីមកនៅមួយបងមកអីគេនេះដៃពីរឯងក៏រែមឲ្យមេដៃទៀតអីគេជួយចិត្តយើងឯងណៃអាខ្លាចអីអាចិត្តយើងថាយើងស្អាតខ្លាំងអា You like me? You like me? Me like you? Me like flower ស៊ីស៊ីណាស់អរគុណច្រើនបើគាត់50ទឹកប្រមទៀតគិតប៉ុន្មានអឺ100មាន5មុខនោះអើយនោះអីថាតលាក់លេខមកកូនតែអស់លេខអាចមានអ្នកចាក់ស្រាផឹកអស់ផ្កាក៏ដាស់អត់មានអ្នកចាក់ស្រាយផឹកអស់អូយអ្នកដេកសបុកមិនលោកតើមិនអាចបត់ចាស់នៅបាក់ខ្ទង់នឹងអត់ចេះចំសោះដាក់សំសាក់សោបេះដូងមក
លក់លែទេតើអត់មានអីលក់ផ្សេងអូនមកលក់អីគេអូនទិញប្រហុកអីហុកទៅទិញពីផ្សារតើនៅបងទិញអំបិលអីចុះមកចប់ហ្នឹងស្មាតដល់ខ្លួនឯង10ដុល្លារស្អាតអរគុណអូនដារ៉ាអីដែរអានឈ្មោះអីអាដាក់អីអាមិនដឹងទេអូនជាអង់គ្លេសអីអញ្ចឹងសាស្ត្រាចារ្យជំនឿគេមានប្រកាសញ៉ាំជាអង់គ្លេសមកភាសាជាខ្មែរហ្នឹងឲ្យឈួតទេអញស្លាញ់ទៅសាស្ត្រាចារ្យជាខ្មែរអញស្លាញ់ឆាតមកទៀតសាស្ត្រាចារ្យតាមមានសេចក្ដីប្រតិញ្ញាគាត់គាត់ល្ងួយដេកមែនចង់ប្រជុំបងខ្វាន់ញ៉ាំអីញ៉ាំផ្លែក្រូចនេះមកចិត្តនេះអរេងញ៉ាំជប់ឡើងចឹងល្អតែមានចិត្តទឹកច្រើនល្អទឹកអនាម័យមួយហើយក៏ក្នុងកណ្ដាលឆ្នាំរំលងឃើញម៉ាក់ខ្ញុំអត់ជួយចាស់ជិះកូនឯងទៅណាបាត់បាត់ម៉ែបាត់អីស្មន់នេះកូនជិះរ៉ៃនិយាយជ្រុយហ្នឹងហើយកំពុងតែសមុកវិញគឺម៉ែហងហ៎លក់ខ្លាកំពុងហៃស៊ីហ៎ស៊ីចិត្តអស់ហើយសមុកដល់ហើយស្អាតណាកូនច្រើនតោះស្អាតទាំងពេលពេលគេយើងស្អាតយកទៅគេយើងជឿជាក់សដនយើងមូខ្លំធំស្អាតអឺបរួមទឹកណាមិញឆ្នាំលេខឃ្លៀ50បាត់អត់ឆ្នាំបរួមទឹកណាមិញលេខតលាក់លេខមកលាក់លេខលាក់លេខលាក់លេខហូរមួយដេកណាហងឲ្យងំមិនបាត់ទេហងកុំដេកបញ្ជុំហងងប់អត់តែអញចេញមុនណាហងជួយឡាយមួយអញដល់ម៉ោង8ហូហងទៅប្រាប់ friend ថាហងមនុស្សមិនល្អទេដាក់មួយនាទីឯណាលោក5នាទីអឺខ្លាច់ friend ហ្នឹងគាត់នេះចង់និយាយថាខ្ញុំខ្លាច់ friend អត់ងួយទៅគឺប៉ះពាល់ដល់សុខភាពគាត់ទៅគាត់ឈឺស្អែកមានណាមើលខ្ញុំទៀតអញ្ចឹងខ្ញុំគិតដល់សុខភាព friend តិចនេះមែនណាឯងធ្វើបត់ទៅនៅផងឯងលេងខ្លួនឯងស្រឡាញ់ណាចិត្តល្អទៀតស្រឡាញ់បងខ្លាំងអរគុណច្រើនអូ50ដល់ចិត្តនេះលើកឡើងហត់ហ្នឹងណាចាយើងឈឺ50មានអីខ្ញុំធ្វើបងលីវាទៅខែបាត់ហើយអូនឈឺ50មើលឲ្យដល់ចិត្តនេះមើលនៅបានលេបីកំប៉ុងទឹកណាម៉ៃមួយលាក់លេងមកទឹកណាម៉ៃមួយដបហ្មងមិនមួយឈុតទេណាញ៉ាំចុងញ៉ាំចូលចិត្តបងណាអរគុណច្រើន18 10ផ្លោ19 18សុំចែកគាត់ជាសង្សារបានអត់ណាណាគេសុំមើលតិចមើលលាត់តិចមើលបងតិចមកខ្ញុំសួរខាងលើសុំមើលតិចមកខ្ញុំសួរខាងលើអញសួរគេទឹកណាម៉ៃមែនទឹកណាម៉ៃ40អូនអឡូណាត់ដល់ព្រះនៅព្រះវិហារបងអូខេតោះយកមួយម៉ាននេះនៅព្រះវិហារបងលេខតុយលេខតុយ11ព្រះវិហារងំយកអើយយកច្រើនរៀមនេះដាក់បាត់ហ្នឹងមកណាដាក់កែព្រឹកមួយមើលមើលឌូឡាដាលើលើមីឈីតកណាម៉ៃប្រាមិនទៅបងចាំហើយសួរគ្នាបើគ្នាគ្មានដៃគូគ្នាដែររួមមកពីណានេះសួរមិននេះធ្លាប់ក្នុងភេទយ៉ាក់នេះសួរឲ្យអាសាឲ្យដេកមួយប្តីហងអូនតកណាម៉ៃប្រើសួរមិនស្រួលមែនអូនអូនយកសួរវាចង់អូនដាក់ពីមុខនេះចូលទៅក្តៅអូនបន្តមកអូនអូនដាក់អានេះចូលទាំងពីមុខហ្នឹងណាហើយអង្គុយត្រាំ15នាទីបន្តមកឯងលាងមកទឹកឃ្យូនេះហើយគឺល្អខ្លាំងសុខភាពភ្លាមភ្លាមអូនណាគឺរួមខ្លាំងតែម្ដងអត់ទៅឡាទេទៅម្ដងខ្លាំងតែម្ដងវាស៊ីអស់ហើយក្រុមយើងស៊ីច្រើននេះអញទៀតឲ្យស៊ីតែក្រុមនោះទៀតអូនតែខ្លួនល្អស្អប់មែនស៊ីចៅអញហ្នឹងហើយ
ស៊ីដាក់ស្វកនំនេះក៏ក្រក់អាស្អីអឺចង់និយាយថាអឺជុត50បងលើកវិញគឺបានលេខ3កំប៉ុងទឹកអនាម័យបាទគេខ្លួនល្អណាស់តែចាំងខ្លែបមនុស្សទៀតជឿមនុស្សណាស់មែនអីចាំឆាតមិនជឿស្ដាប់មកឃ្លាចាំឆាតមកណាខ្ញុំជឿរៀងយប់នេះតាមមើលបើមិនចូលចិត្តខ្ញុំដល់ស្អែកខ្ញុំជឿលេងលេងមិនហ្នឹងខ្ញុំអត់ចាញ់ពីមាត់ទេខ្ញុំជឿចាញ់ពីចុងច្រមុះទៀតខ្ញុំជឿពីដើមកខ្ញុំជឿបុកពីពោះមកមកឃ្លានឹងសួតចាខ្លាណាអូសេនឹងពីហួយស្រឡាញ់ខ្លាំងណាស់អកូនចឹងអូនលោកឃើញបងនៅក្រៅស្អាតណាស់អកូនចឹងឃើញនៅណាបើបច្ចៈទីតាំងផងឡាយទៀតតែមិនឆ្លោយនឹងរឿងជាមួយគ្នាល្អកកឡើយណាបងឯងទាំងពីរបីអ្នកបងប្អូនមិនមែន4 5អូនម៉ែបងកូនច្រើននៅសាជំនាន់គាត់នឹងអត់ប្រើថ្នាំវិជាកណៅទេបកកាត់ក្បាលនេះមានកូនក្បាលខូចនេះមកអស់ផ្ទះ3 4កន្លែងប្រចាំទៅអង្គការស៊ីអារម្មណ៍ដល់ហើយអូនមិនជាស៊ីស្អីទេវាជ្រះយកមកតើហេតុអីក៏ស្អាតណាស់ជួបថៃលេទាំងខ្លងយ៉ាងនេះគឺខ្លួនបានជាប្រភេទឆោមបងជាប្រភេទឆ្នាំគឺគាត់ចាជួយដល់សានអ្នកលេខក្រោយហ្មងចន្ទ្រីចាចាកូនបានដោះញ៉ាំបានខ្ញុំបានអីលោកមានក្នុងចិត្តអូគ្រីបងញ៉ាំបានបងខ្លួនចាកូនបានដល់ហ្មងមកគេសុំដល់មកមានសុំឲ្យខ្លោចាំជិះមកបាត់មកអូនដាក់មួយបាត់ទៀតមកចាយបងតិចមួយអញផ្ទះស្លោតឡើអាមចូលចិត្តទេស្រីស្រីចូលចិត្តប្រុសព្រោះណាស់ច្រៀងទៅ idol ជិះលេងនេះចិត្តឲ្យប្រុសជិះមកពេលវិញតារ៉ែនៅដល់ម៉ោងលួងលៀងហើយដាក់បាត់ខ្មែរមកម៉ាក់ញ៉ាំឲ្យគេញ៉ាំខ្លែបកូននៅកំពង់ចាមនៅចិត្តផ្សារធំទៅលោកផលិតផលកាលនឹងអូយអរគុណច្រើនអត់ចិត្តខ្ញុំឃើញខ្លួនឯងណែតាសំឡងមើលវេកអត់ឯងខ្លួនក្រៃឆ្ងាយហួងមិនសាំងនឹងព្រៃត្រកោកាលនេះអឺបើខ្មាស់គេកំចោមមើលខ្ញុំមកខ្មាស់ផងឲ្យខ្លួនយើងនឹងដោះយើងអីហ្នឹងមកខ្មាស់ជំនួសឲ្យឈួតមែនតែដេកពួនតាសក់អក្រក់មែនអត់មួយគេងតែអីម៉ែមកតិចបងមួយហ៎មិនម៉ែគេឡាយដល់ម៉ោង8ព្រឹកស្អែកខ្ញុំមកដល់យូរថ្ងៃនេះដល់ស្អែកសុំមួយស្អីគេសុំស្អីគេនោះសេស្រួលបងពាក់វ៉ែនតាសេសខៃទៀតទៀតសេស្អីគេហើយវ៉ែនតាខ្មៅរកសំមុខទៅដោះវ៉ែនតាវិញតែអក្រក់ហ៎ដូចតាខ្លួយតាជៀនម៉ាក់ឲ្យគេងឲ្យខ្ញុំគេងនៅណាម៉ាក់ហើយឲ្យខ្លាស៊ីនឹងក្រួយចាយនៅខេតណាអញ្ចឹងត្រៃលលានអូនដូចទេបអបសអញ្ចឹងម៉ែអរគុណច្រើនចាស់ជិះកូនអឺដូចទន្ទុយយើងលេបឡើងទ្រូងប្រហែលឈុតមួយណាអត់ឆ្នាំឡើងដើមត្រុំអញប្រើសែនអស់3បងណាអស់3ឡើងបាន 40% អត់ទេឃើញសូនដូចកណ្ដាស់អញ្ចឹងហើយស្អាតទៀតអរគុណច្រើនអូនតាមលេបដើមត្រុំមានមួយឈុតបានឡើងបានប្រហែល40លេខអូនអី40លេខ 40% អរគុណណែធ្វើភ្នែកខ្ញុំភ្លឺច្បាស់ចាអរគុណហងតាមើលទៀតបងអាចនឹងឡើងទឹកបាយហើយនឹងទឹកដក់ក្រុមភ្នែកកុំមើលខ្លាំងពេកបងប្រយ័ត្នឡើងបាយមួយបើទៅពីស្អាតអរគុណហើយនឹងស្អីទេអញអាចណាស់យះសះគេនេះ
អូយស្វាញឹមចូលចិត្តអគុណច្រើនមើលបងជែកគេតាយើងកំឡៃយូរពេកចាប់ពីបត់សិនណាចាប់បងសិនអាចសុំមកបត់ឲ្យបានដាក់មិញទៅដាក់បត់ចម្រៀងវាវាខ្លាញ់អីទាំងអស់ឲ្យទៅបានដាក់ចម្រៀងដល់ម៉ោងស្អែកគូវាស្ដាប់ដែរប្តីវាអត់ដឹងអីទេអរគុណណាស់ទីការនេះចាអងស៊ីអលេងទីការត្រៃណៃដូចស៊ីកសុងហួរទីការយកមករបស់ចឹងចឹងអូលេងសិតចឹងហ្មងអញមើលបែរទៅបត់សោះហ៎អស់លេងអូយចុកអូយតូចមកជើងបត់ទៅអូចុះទៅកែមិនដកចុះ100មានមុខ5មុខនោះអីចុះ100ចឹងមាន2មុខណាកូន5មុខតាលេ4ណា4ដែរបាន4មុខឯងកូននោះលាក់លេយកគេណាពូរូបគ្រឿងកាត់មួយយកអីគេអូយណែពូយកកោទៅប្រយ័ត្នមកទៅ20ហ៎ក៏ដែរក៏មិនបាច់ទេប្រទេសណាបងប្រទេសអីគេអូអានេះអូសងសាអញទេស្អាតណាស់មកវ៉ែនតាខ្មៅដោះសោះពាក់ឡើង4ឆ្នាំហើយប្រហែលអូយកំមុំចេះក៏មកដោះម៉ែមកខាងប៉ុនផ្លែដូងភ្លើងនេះតើឲ្យកំមុំមិនកូនចេះថាម៉ែកំមុំទៅកើតតាអូខេបានទេពេលនេះអត់តន់ទៅណាទេខ្ញុំចូលមើលឡាយរហូតមូសចូលគេខ្លាំងស្អីអត់ឡើយអត់កើតហ្នឹងហើយមួយគេខ្ញុំស្នេហាមែនដឹងអញខាត់ហូបបានដោយតបជំនឿក៏អញខាត់អារម្មណ៍ហូបបានដែរវិញថាប្តីហងតិចនិចលួងប្រពន្ធនេះអញដឹងតែមនុស្សនេះជួយចិត្តអីស្អប់អីឃើញអញប្របៃហងឡើងចង់ដបគូហងតាមអញទាំងអស់ឲ្យតែប្តីហើយលេងលេងហើយមែនអត់ខ្ញុំស្ទើបនឹងប៉ុណ្ណឹងប្រហែលឃើញខ្ញុំដឹងចិត្តប្រពន្ធដរ៉ែនប្រពន្ធដរ៉ែនអីអត់ស្រួលមួយទេគូក្បាលហ្នឹងមកចូលទៅតិចណាដេកមកតិចអូនវាត្រូវសួស្តីគឺណាយអូនសុបិនល្អយកជ្រៅណាស់ហើយម៉ាក់អត់ខ្វល់សំខាន់អត់ចង់កេងចង់ឡើងទៅអស់មនុស្សចង់នឹង friend មួយណាដែលស្រឡាញ់ខ្ញុំពិតគាត់នៅតែម្នាក់ទេមានេះទៅដេកឡើងទៅផ្លឹកយកអូនក្រមហើយនេះបងញ៉ាំបាញ់ខំយកអូនឡើងមកធ្វើអីឆាយញ៉ាំមកអស់មកវាតែមកពីណាអស់មកតែអ្នកគាត់
ាល់អ្នកមើលខ្ញុំមើលខ្លួនឯងកូនខ្លួនឯងគេចូលឯពួនកូនតាតាកូនឯពួនកុំនៅយូរពេកកូនណាម៉ែដល់មកកូនមកសាត់ទៅចេះអត់បងឡាយដល់មកម៉ានដែរតម៉ង5ភ្លឺមើលតលឺសលេងមន់លងាវហ៎តាមនេះបាត់មកហើយមកដល់ហើយអេសំសំបងនេះសិនជួយងូអីបងសំជិះអូនញ៉ាំអូនទៅញ៉ាំមកមិនលើទីនេះបាត់អីហ៎នេះតែខកតែស្ដីបងដូចតាអូនថ្ងៃមុនទីខ្ញុំមកដល់ខែផែមអត់ស្អីជើងអត់ទាន់បានទេចូលឆាតមកបើទៅបងនេះចាំអត់ប្រុសគេយូរឡងឲ្យស្ដាប់ដល់ហើយបងឯងប្រុសចេះគេយូរឡងទេបងស្ដាប់ពេញមកហើយអូនទាំងពីរវិញគុត់ណៃបងមនីរត់បងខ្ញុំនៅយូរតាមអូនបងទៅនៅយូរតាមអូនគុត់ក្បាលល្អដូចអូនចឹងបែកបែកអូនជិះលេងបងយឺតណៃបងសុបិនល្អឃើញហើយបាយបងនឹងសាន់ណាស់លោកអើយទៀតញ៉ៃទៀតដល់ម៉ោងសាររួងខោននេះខ្ញុំរួងខ្ញុំអីស្រួលបីលើជើងទៀតចោលចូលហើយជាមកវីដេអូឡងសម្រាប់យ៉ាងម្នាក់អូនស្កាននប់ចិត្តបងកលុសាអូនយក170អូនយក2 130អូនយក3 190ប៉ុន្តែយុមិនមានយុតិចទេតែវាមិនភេទឈើទៅមុខដាក់អាចារ្យប្រអណាស់អលកអានទឹកស៊ីស្អាតទៀតអឺញោមបានតបទាំងអស់ញោមស្អីញោមតបទៀតបងខ្ញុំបិទឡាញ់មិនតន់តោខ្ញុំតបស្អែកណប់ចិត្តណាពួកអីហត់មួយថ្ងៃពេញហ្មងនេះគេបានអ្នកស្រុកមកលេងគុំអ្នកស្រុកអូអ្នកស្រុកមកលើផងហ៎ដាក់ស្អែកលើមិនទៅហើយគេចិត្តហងណាស់គាត់លេងលក់ហើយហាក់គាត់ហងណាស់អូមិនបានហងខ្លាចប្រៃមិនបានរួមនឹងនេះហងដាក់ទៅតទៅបែកក្អែហងហ្នឹងតែកូនដេកពួនកូនណាខ្ញុំមកពេលហើយតែស្អាតនៅពីទៅហើយ
ើខ្ញុំអានដល់កូនស្រីម្ដងហើយមកអានទាំងអស់ទៅបង11ហ៎អញមកហេហ្វេនអរគ្នាមកមកខ្ញុំឡើងមក8ស្អែកទៅកុំខ្វាត់អាចចាំមកបោះសិនបានហ៎ដល់សម្រេចមើលនេះកូនណាក៏កូនខ្ញុំបាយទៅអត់ញ៉ាំបាយទៅតោះទៅឆាមទឹកដងសុំโอเคអរគុណមែនតើសម្រាប់ការជួបមើលណានៅយប់នេះរាត្រីសួស្តីទាំងអស់គ្នាណាប់ចិត្ត Good night my friend Good night friend ទាំងអស់គ្នា Good night សុខសាន្តល្អណា See you tomorrow bye